បាទសូមគោរពនិងជម្រាបសួរបងប្អូនពុកម៉ែសូមស្វាគមន៍មកកាន់ Channel អៀងសរិនហើយថ្ងៃនេះត្រឡប់មកជួបគ្នាសាជាថ្មីទៀតហើយបងប្អូនណាជាមួយនឹងសាច់រឿងថ្មីហើយសាច់រឿងថ្មីនឹងគឺខ្ញុំបានដឹងដល់ខ្លួនឯងតែម្ដងដោយសារតែខ្ញុំដឹងការខ្ញុំនៅពីក្មេងណាគឺអាយុបាទ12ឆ្នាំ13ឆ្នាំគឺខ្ញុំអាចដឹងបានខ្លះហើយដោយសារតែចាស់ចាំងគាត់តែងតែនិយាយប្រាប់ថាតានឹងខ្លាំងមន្តអាគមតានឹងពូកែណាខាងទូទាយពូកែបំផុតនោះគឺខាងពង្រួយដីនិងបំវាយចោលភ្លៀងមកដាក់ស្រែគាត់តែម្ដងតើបងប្អូនទាំងអស់គ្នាជឿឬអត់ថាប្រកាសជាមានមន្តអាគមអាចបង្រួញដីបាននិងធ្វើឲ្យភ្លៀងធ្លាក់នៅផ្ទះរបស់ខ្លួនឬក៏ស្រែរបស់ខ្លួនដូចជាគាត់ចង់ឲ្យភ្លៀងនៅស្រែគាត់នឹងក៏ភ្លៀងគាត់មិនចង់ឲ្យស្រែរបស់គាត់នឹងភ្លៀងចូលក៏មិនឲ្យភ្លៀងចូលដែរតើបងប្អូនជឿដែរឬទេបើបងប្អូនជឿបងប្អូនអាចខមមិនខាងក្រោមមកថាខ្មែរយើងពីមុនពិតជាខ្លាំងមែនហើយបើបងមិនជឿទេក៏អាចខមមិនខាងក្រោមនឹងបានដែរហើយរឿងនេះគឺខ្ញុំបានដឹងផ្ទាល់តែម្ដងនៅសាតតាហ្នឹងគឺនៅស្រុកភូមិរបស់ខ្ញុំផ្ទាល់មុននឹងចូលទៅដល់សាច់រឿងណាខ្ញុំបាទក៏សូមបាទសួរសុខទុក្ខទៅដល់បងប្អូនសិនដែរថាបងប្អូនសុខសប្បាយដែរឬទេរីឯអេតមីងវិញឲ្យតែបានដំណាលចែកជូនបងប្អូនគឺសប្បាយចិត្តណាស់ទៅហើយអញ្ចឹងយើងកុំឲ្យខាតពេលយូរណាយើងចូលទៅស្ដាប់សាច់រឿងពេញតម្ងទៅកុំឲ្យបងប្អូនទន្ទឹងរង់ចាំថាតើតានឹងពិតជាខ្លាំងមែនដែរឬទេបាទរឿងហ្នឹងគឺខ្ញុំបានផ្ទាល់នៃគាត់សូត្រមន្តអាគមបាទគឺស្រុកកំណើរបស់តាជីមហ្នឹងគឺអ្នកនៅនឹងខាងបាទកោះអណ្ដែតរីឯប្រពន្ធរបស់គាត់ហ្នឹងគឺខាងករីវងពេលដែលគាត់បានចាប់ដៃគ្នាហ្នឹងគាត់ក៏បានធ្វើផ្ទះមួយនៅនឹងស្រុកភូមិរបស់ខ្ញុំតែម្ដងដែលនៅខាងផ្សារទលាប់ពេលដែលគាត់បានចាប់ដៃគ្នាហ្នឹងគាត់ក៏ជាគ្រូមួយដែលជាគ្រូអាគមគឺគាត់ចេះជាមួយនឹងការស្ដោះផ្លុំព្រួលហើយជាពិសេសនោះគឺជាមួយនឹងថ្នាំតែម្ដងថ្នាំគាត់គឺរោគមកងាយងាយដោយសារកាលជំនាន់នោះគឺថ្នាំសបោសបាយមែនទែនដូច្នេះហើយគឺគាត់ផ្សំម៉ោតដាក់ម៉ោតដឹងត្រូវដាក់ម៉ោតដឹងត្រូវជាពិសេសហ្នឹងគឺក្មេងក្មេងដែលបាទតើបតែសម្រាលកូនហ្នឹងណាគឺគេមកពឹងគាត់រហូតឲ្យគាត់ទៅជួយធ្វើជាមួយកន្លែងឲ្យកូនគេដេកកុំឲ្យកូនគេហ្នឹងគឺភ្ញាក់ឡើងពេលយប់ចឹងគឺគាត់តែងតែមានមុខមានមាត់នៅក្នុងហ្នឹងចឹងមិនយូរប៉ុន្មានហ្នឹងគាត់ក៏មានកូនចំនួន4នាក់ដែលកូនប្រុស2និងកូនស្រី2រីឯប្រពន្ធរបស់គាត់នោះដំបូងឡើយគឺកាន់កំប៉ុងជើងធូបពេលដែលប្តីទៅណាឆ្ងាយហ្នឹងតែងតែដុតជើងធូបនឹងពាវនាវសូមឲ្យបារមីនៃសម្ដេចព្រះគ្រូរបស់ប្តីហ្នឹងឲ្យទៅជួយឃុំគ្រងប្តីរបស់ខ្លួនតែមករយៈក្រោយក្រោយឡើងមកទៀតហ្នឹងតាំងពីមានជាមួយនឹងវងបៀដែលលេងជាមួយនឹងប៉កក្ដាំងស៊ីគូហើយលេងជាមួយនឹងស៊ីគូថៃនោះជាដើមនោះក៏ស្រាប់តែគាត់ភ្លេចជាមួយនឹងការគោរពនឹងកំប៉ុងជើងធូបគេថាចាស់ចាស់ណាតែគាត់បាននិយាយប្រាប់ខ្ញុំថាមុនអាគមខ្លាំងបើសិនជាគាត់អត់មានប្រពន្ធនៅតែខ្លាំងតែបើសិនជាគាត់មានប្រពន្ធហើយបែរជាប្រពន្ធគាត់នឹងមិនគោរពបូជាកន្លែងកំប៉ុងជើងធូបរបស់គាត់នឹងច្បាស់ណាស់ប្រកាសជាគាត់មិនខ្លាំងនោះទេហើយនៅផ្ទះគាត់នឹងមួយថ្ងៃមួយថ្ងៃគឺមានអ្នកមកមើលជំងឺច្រើនមកតែមែនទែនអ្នកខ្លះនឹងបាយមិនបានសម្រានមិនលក់នឹងក៏បានមកពឹងពោឲ្យគាត់នឹងជួយផ្សំឱសថបរានដើម្បីឲ្យគាត់នឹងបានដេកបានសម្រានលក់អញ្ចឹងទៅនៅថ្ងៃមួយមានក្មេងប្រុសដែលឈ្មោះថាសុខាបងប្រុសសុខានឹងគឺបានបាក់ដៃដែលឡើងទៅលើរទេស
ដឹកស្រូវនឹងពេលដែលធ្លាក់មកអញ្ចឹងក៏បានបាក់ដាយរួចហើយក៏បាននាំយកទៅកាន់កន្លែងតាជីមនឹងតាជីមពេលដែលបានឃើញជាមួយនឹងក្មេងអញ្ចឹងគាត់ក៏ចាប់ដើរយកអាសី3ដើម្បីដាក់ព្រួលរត់ហើយក៏គាត់សូត្រជាមួយនឹងមន្តគាថារបស់គាត់ដើម្បីការពារតែគាត់សូត្រមន្តគាថាគឺលឺឮតែម្ដងគឺគាត់អត់សូត្រដោយគេទុំខ្លាចគេមិនលឺនោះទេគឺគាត់សូត្រយកតែលឺឮហើយគាត់ក៏បានសារក្រោយគាត់បានផ្លុំជាមួយនឹងអាទឹកមាត់ដែលគាត់មិនដែរដោះថ្មីនឹងផែតទៅលើនឹងស្នាមរបួសនឹងមិនយូរប៉ុន្មានរំលង3ថ្ងៃគឺឆ្អឹងក៏ចាប់ដើមតគ្នាវិញដូច្នេះហើយណាឲ្យតែមានបាការឬក៏មានពិធីសែនព្រេនឬក៏មានជាមួយនឹងការបូជាសពហ្នឹងគឺមានអវត្តមានរបស់គាត់រហូតបាទមានវត្តមាននៅថ្ងៃមួយពេលដែលអ្នកស្រុកអ្នកភូមិឡើងបច្ចនរៈគេក៏បានមកអញ្ជើញជាមួយនឹងតាជីមហ្នឹងទៅបច្ចោរូបដោយបាទខែហ្នឹងគឺជាខែដែលប្រមូលផលគេហៅថាខែដលៀនហ្នឹងណាគេបានអញ្ជើញជាមួយនឹងតាជីមហ្នឹងទៅបច្ចោរូបដោយជាមួយនឹងក្រុមបាទតន្ត្រីជាច្រើនតែបានទៅរោងលោកតាពេលទៅចាប់ដើមបច្ចោរូបហ្នឹងលោកតានក៏បានប្រាប់ថាអូអាឆ្នាំហ្នឹងអាចៅអើយធ្វើស្រែមិនបានផលទេឆ្នាំហ្នឹងគឺមានអាចមោះស្រួចមកកាត់ហើយដូច្នេះហើយបើសិនជាធ្វើខែនេះគឺមិនបានទេចាំដល់ខែក្រោយចាំធ្វើទៅតែម្នាក់ដូចជាមិនជឿពាក្យសម្ដីរបស់គាត់សោះឬហើយក៏ចាប់ដើមធ្វើស្រូវវាអីដែរគេហៅថា95ថ្ងៃកាលនោះណាពូជស្រូវធ្ងន់តែមួយរយៈក្រោយទៀតមកតាមស្រុកភូមិរបស់ខ្ញុំគឺធ្វើជាមួយនឹង85ថ្ងៃហើយនឹង70ថ្ងៃទៅបានទទួលផលគឺត្រឹមតែ2ខែនិង2ខែកន្លះតែប៉ុណ្ណោះគឺអាចទទួលបានហើយតែបើសិនជាធ្វើជាមួយនឹងស្រូវ95ថ្ងៃហ្នឹងគឺរហូតតតែ3ខែពេញណោះទៅបានទទួលលទ្ធផលបានយកមកជ្រកកាត់ពេលហ្នឹងក៏គាត់បានប្រាប់ទៅដល់បងប្អូនទាំងអស់គ្នាតែគ្មានអ្នកណាមួយជឿគាត់សោះស្រាប់តែបានធ្វើទៅគឺកដលកាត់ផ្ទាល់តែខ្ទេចអញ្ចឹងហើយក៏គេចាប់ដើមជឿគាត់តាំងពីពេលហ្នឹងមកហើយក្នុងអំឡុងឆ្នាំហ្នឹងគឺឆ្នាំបាទ1987កាលនោះណាគឺខ្ញុំបានដឹងខ្លួនខ្លះៗហើយកាលនោះហើយពេលដែលគាត់បានទៅមើលជំងឺម្នាក់ដែលគេហៅថាដោះអំពើណាគឺបានលោកគ្រូបាទខាងជនជាតិគេផ្សេងគេបានដាក់អំពើទៅលើស្ត្រីម្នាក់តែស្ត្រីម្នាក់ហ្នឹងគេដឹងថាជាស្ត្រីដែលជាអ្នកមានរួចហើយក៏ជាប្រពន្ធដើមនៃបុរសម្នាក់នោះដែរអញ្ចឹងហើយក៏គេបានចាប់ដើមដាក់អំពើទៅលើស្ត្រីហ្នឹងដើម្បីធ្វើឲ្យស្ត្រីហ្នឹងគឺស្លាប់តែម្ដងមិនឲ្យស្ត្រីហ្នឹងគឺបានរស់រានមានជីវិតនោះទេពេលគេដឹងពីមន្តអាគមរបស់លោកគ្រូជីមអញ្ចឹងហើយក៏គេបានកាត់ពីនាយធ្លាក់ដល់អាយរោគខ្ទោមរបស់គាត់ទាល់តែឃើញមិនមែនរោគខ្ទោមរបស់គាត់ដើម្បីដុតទេណាគឺរោគខ្ទោមរបស់គាត់ដើម្បីមកឲ្យលោកគ្រូនឹងជួយសង្គ្រោះពេលដែលលោកគ្រូនឹងបានឃើញជាមួយនឹងស្ត្រីនឹងក៏ចាប់ដើមនិយាយថាស្ត្រីនឹងគឺមានគេធ្វើអំពើហើយបានជាចាប់ដើមស្គមរីរ៉ៃរបៀបនេះក្រំតលឺរបៀបនេះណាស្ត្រីនឹងក៏បាននិយាយប្រាប់ថាលោកគ្រូហេតុអីបានជាលោកគ្រូដឹងថាខ្ញុំពីមុននេះអត់មានគេធ្វើឥឡូវបានគេធ្វើដោយគាត់និយាយប្រាប់ថាពីមុនគឺគាត់ដឹងថាអ្នកឯងគឺធាត់គឺមិនស្គមរបៀបនេះទេតែដោយសារតែខឹងជាមួយនឹងប្តីហើយប្តីមានប្រពន្ធចុងស្រាប់តែស្គមអញ្ចឹងត្រូវអត់ឬហើយក៏បានបាទគឺនិយាយថាផ្ទះទ្រូងហ្មងណាថាភឹងអូលោកគ្រូឯងនឹងនិយាយត្រូវអ្វីម្ល៉េះគឺអញ្ចឹងមែនប្តីខ្ញុំគឺមានប្រពន្ធចុងរីឯប្រពន្ធចុងគេគឺខាងជនជាតិផងហើយជនជាតិនឹងគឺបានធ្វើមកដាក់ខ្លួនអញ្ចឹងណាតែគាត់ដើររកគ្រូច្រើនហើយតែគ្រូច្រើនថាអំពើនឹងដែរ
តែគ្រូជាច្រើនគឺមិនអាចដោះបានទេឥឡូវនេះខ្ញុំជាជំរើសចុងក្រោយហើយមកដល់កន្លែងលោកគ្រូហ្នឹងតែជីមក៏បានប្រាប់ថាអត់អីទេចាំគាត់ទៅជួយឲ្យតែអ្នកដែលមានទុក្ខធរៈហ្នឹងគឺគាត់ជួយទាំងអស់ហើយគាត់ក៏អត់មានបង្កប់រាប់ជាជាមួយនឹងធនធានអីដែរបើគ្រូខ្លះគេបង្កប់ជាមួយទំនិបតែគាត់វិញគឺអត់បង្កប់ជាមួយទំនិបទេទំនិបប្រមាណក៏គាត់យកដែរ500ក្តីអត្រាជួដីហ្នឹងណា500ហ្នឹងបាទជាមួយនឹង100ជាជောកស៊ូក្តីជាមួយនឹងស្ពាននឹងក្តីក៏គាត់ទទួលយកទាំងអស់ឲ្យតែជាទឹកចិត្តរបស់អ្នកដែលជួនមកគាត់ក៏បានឲ្យអ៊ំស្រីហ្នឹងគឺអង្គុយនៅលើគ្រែឬហើយគាត់ក៏ចាប់ដើមដោះតែម្ដងដោយគាត់បានយកជាមួយនឹងស្លឹកម្លូយកមកតែមុននឹងដោះហ្នឹងគាត់ក៏បានបាទថ្វាយអង្គមលោកគ្រូគាត់ដែលគាត់រៀបចំជាថ្នាក់ថ្នាក់ណាហើយផ្ទះរបស់គាត់ហ្នឹងគឺប្រក់សាំងរស្មីហើយជញ្ជាំងនៅខាងខាងហ្នឹងគឺបង់ជាមួយស្លឹកបាទស្លឹកថ្នោតយើងដែលក្រងទៅដាក់បាំងជាមួយហ្នឹងហើយផ្ទះគាត់ហ្នឹងគឺជាផ្ទះលើផងដោយសារតែដីគាត់ហ្នឹងគឺជាដីវាលស្រែអញ្ចឹងពេលដែលភ្លៀងមកហ្នឹងគឺលិចតែម្ដងហេតុនេះហើយបានគាត់ចាប់ដើមធ្វើផ្ទះលើហើយដាក់កម្មចារដល់យើងនោះគាត់ឲ្យបានស្ត្រីហ្នឹងគឺអង្គុយឲ្យបែរទៅតាមផ្លូវគាត់ក៏បានបាទជាមួយហ្នឹងស្លឹកម្លូរបស់គាត់គាត់ក៏ចាប់ដើមបាទសូលផ្លុំសូលផ្លុំសូលផ្លុំហើយគាត់ក៏ចាប់បានជាមួយនឹងក្បាលដែលគោលទាញមកពីក្នុងសាច់តែម្ដងពេលអញ្ចឹងហើយណាក៏ម្នាក់ដូចជាឆ្ងល់ដូចជាភាំងមែនទែនកាលនោះគឺខាងអំពើហ្នឹងគឺបបោណាតាំងពីឆ្នាំ8ជាងហ្នឹងគឺអំពើគឺបបោមែនទែនជាពិសេសអ្នកដែលនៅខាងជនីភ្នំដិនឬក៏ដើមតពរជាដើមគឺសបោណាគឺខាងនោះគ្រូសិតតគ្រូរៀនខាងឆ្វេងហើយបើសិនជាដល់ទៅខាងភ្នំដិនហ្នឹងណាកាលនោះគឺអ្នកដែលចូលបានតែចេញមកវិញហ្នឹងអ្នកខ្លះក៏ត្រូវចឹងទៅអ្នកខ្លះដែលគេចេះក៏គេមិនអាចត្រូវតែអញ្ចឹងហើយគឺគេខ្លាចបានអ្នកតខាងភ្នំដិនហ្នឹងដល់តែពេលគាត់បានដោះអំពើហ្នឹងហើយណាដោះអំពើហ្នឹងតែអំពើហ្នឹងពេលដែលដោះហ្នឹងគឺដោះអត់តាន់រួចអស់ទេគាត់ថាត្រូវការរយៈពេល3ថ្ងៃណាដើម្បីដោះអំពើហ្នឹងដោយស្ត្រីហ្នឹងគឺចុះឡើងចឹងណាដោយគាត់ដោះលើកទី1ហ្នឹងគឺគាត់ដោះបានជាមួយដៃគោលគឺដែកគោលហ្នឹងគឺមានមកគេហៅថាប្រវែងមួយទឹកគឺនៅនឹងក្បាលពោះរបស់អ៊ំស្រីហ្នឹងតែម្ដងដែលគាត់យកជាមួយនឹងស្លឹកម្លូយកមកច្បូតគឺគាត់ទាញពីក្នុងសាច់មកម្ដងគឺឃើញហើយគឺរន្ធត់មែនទែនទាញមកពុបចឹងទៅពីក្នុងពោះ3-4គ្រាប់ចឹងទៅហើយក៏គាត់បានស្ទាបទៅដល់ជើងទៀតស្ទាបទៅដល់ជើងស្ទាបចឹងទៅគាត់ថាថ្ងៃនេះដោះត្រឹមតែដែកគោលហ្នឹងទៅស្អែកគាត់នឹងមើលម្សាទៀតថាត្រូវដោះអ្វីដែររួចហើយគេក៏បានទៅត្រឡប់ទៅវិញបាទស្អែកឡើងក៏គាត់បានត្រឡប់មកម្សាទៀតពេលដែលគាត់ឃើញហ្នឹងគាត់ថាតាំងពីគាត់ដោះដែកគោលនឹងចេញមកហើយឥឡូវនេះរៀងស្អាតស្អាតក៏និយាយអត់សូវលឺមែនដល់ពេលអ៊ំហ្នឹងគាត់ថាដូចដឹងហ្នឹងណាគាត់ថាចាអញ្ចឹងទៅគាត់ក៏ចាប់ផ្ដើមឲ្យដេកម្ដងដេកហើយគាត់ក៏ចាប់ផ្ដើមមកច្បូតជាមួយនឹងកំពង់កច្បូតហើយគាត់ក៏បានទាញសក់ប្រហែលជាមួយក្តាប់ដៃចេញមកពីកំពង់ករបស់អ៊ំស្រីហ្នឹងពេលទៅទាញមកជាមួយនឹងស្លឹកម្លូហ្នឹងហើយអ្នកស្រុកនៅភូមិរត់ទៅផាលទៀតហីចុះអាសក់ហ្នឹងហើយអាដេកគោលហ្នឹងរត់ទៅចូលក្នុងពោះមិនហ្នឹងចុះហេតុអីចឹងបាទបន្ទាប់មកក៏ឲ្យស្ត្រីហ្នឹងទៅវិញដោយចាស់នៅក្នុងភូមិគាត់បានសួរទៅកាន់លោកតាជីមណាថាតើនេះគឺជាអំពើអ្វីហើយអំពើហ្នឹងអ្នកណាធ្វើដោយលោកតាជីមហ្នឹងបានប្រាប់ច្បាស់ហ្មងគាត់ថាអំពើខាងជនជាតិគឺដាក់ឲ្យនឹងស្លាប់គឺមិនឲ្យរស់ទេអំពើធ្វើរបៀបនេះហ៎អញ្ចឹងឲ្យកុំតលែងសាយចុះតិចទៅចូលសួរកូនកំមុំគេប្រយ័ត្នគេធ្វើហាមពោះហ្នឹងអាហ្នឹងគឺខាងហ្នឹងហើយមកពេលហ្នឹងក៏
បានគម្រប់3ថ្ងៃពេលដែលត្រឡប់មកវិញហ្នឹងគាត់ក៏បានធ្វើជាមួយនឹងទឹកមុនដែលគាត់បានបាទដាក់នៅកន្លែងសម្ដេចព្រះគ្រូរបស់គាត់ពេលដែលឃើញស្ត្រីហ្នឹងមកគាត់ក៏បានថាថ្ងៃនេះគឺថ្ងៃលើកទី3ហើយហើយថ្ងៃនេះខ្ញុំនឹងកាត់ចំណងទៅឲ្យនេះខាងអ៊ីណាគឺកាត់ហើយគឺអ៊ីជាសះស្បើយហើយអញ្ចឹងអ៊ីសុំរៀបចំលំដាប់របស់លោកគ្រូខ្ញុំផងអ៊ីហ្នឹងក៏គាត់បានរៀបចំលំដាប់មែនទេនៅសារតែគាត់បានរស់រៀនមានជីវិតវិញគេថាដូចកើតមកសារថ្មីណាគាត់ក៏ចាប់ផ្ដើមមករៀបទំនឹបមានដូចជាមន់មានដូចជាដងមាននំចាក់មានកណាត់សលុយស្លាមលូថ្នាំជក់ជាដើមពេលដែលដាក់អញ្ចឹងហើយគាត់ក៏ចាប់ផ្ដើមមកកោទឹកមុនទៅឲ្យផឹកពេលដែលផឹកទឹកមុននឹងចូលទៅក្នុងពោះហើយស្រាប់តែធាក់ឡើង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 ក៏បានក្អួតចេញមកខាងក្រោមពេលដែលក្អួតចេញមកខាងក្រោមឃើញជាមួយនឹងសក់ជាមួយនឹងដង្កូវជាច្រើនដែលវាក់វៀបវាក់វៀបវាក់វៀបនៅក្នុងហ្នឹងឬហើយគាត់ក៏ឲ្យផឹកមួយសាទៀតដើម្បីឲ្យចេញមកអស់បាទពេលដែលផឹកមួយសាទៀតក៏បានចេញមកអស់រលីងតែម្ដងអញ្ចឹងហើយណាស្ត្រីនឹងក៏ឆ្ងល់ថាអញ្ចេះលោកគ្រូខ្ញុំសូមសួរលោកគ្រូបន្តិចតើមើលតើហេតុអ្វីបានជាគេធ្វើខ្ញុំត្រូវតើធ្វើយ៉ាងម៉េចបានធ្វើខ្ញុំបានអញ្ចឹងលោកគ្រូនឹងក៏បានប្រាប់ទៅកាន់អ៊ំស្រីវិញថាអ្នកហ្នឹងគឺនៅមិនឆ្ងាយពីអ្នកនោះទេការធ្វើអំពើរបៀបនេះវាមិនដែលសុកសុកដូចគោលហោះមកចូលក្នុងខ្លួនយើងទេតើតែគេឲ្យដាក់ឲ្យយើងហើយគាត់បាននិយាយថាមិនមែនគេយកដូចគោលយកមកយកចូលពោះយើងគេមិនមែនយកសក់ហ្នឹងយកមកឲ្យយើងទេគឺគេប្រោសំឡោប្រោសំឡោដើម្បីដាក់មកឲ្យយើងដោយគេស្លោសំឡោកកោសំឡោបង្ហើជាដើមបើសិនជាគេចេះមន្តអាគមណាស់គេគ្រាន់តែមើលទៅគេឃើញហើយថានោះគឺជាសំឡោដែលគេដាក់អំពើចុះបើយើងមិនដឹងស្អីផងដំឡូងមូលដូចជាអេដមីនដូចគ្នាអញ្ចឹងឲ្យតែគេដាក់មកគឺហូបអីហើយជាពិសេសហ្នឹងគឺប្រពន្ធចុងរបស់ប្តីតែម្ដងដែលបានឲ្យប្តីហ្នឹងគឺយកសំឡោមកពីខាងក្រៅដើម្បីឲ្យប្រពន្ធពេលដែលដឹងរបៀបនេះហើយគាត់ក៏បានត្រឡប់ទៅផ្ទះវិញហើយក៏គាត់មិនចង់ថាការបំបាក់បំបែកនៃប្តីប្រពន្ធគេទេតែនេះគឺជាបើថាអស់និស័យនឹងគ្នាក៏បានលះលែងគ្នាទៅហើយអ្នកដែលនៅក្នុងស្រុកភូមិអ្នកខ្លះកើតក្លោតេនបងប្អូនអ្នកកើតក្លោតេនទេអ្នកខ្លះកើតស្រែងអ្នកខ្លះស្រែងដំណោះអ្នកខ្លះស្រែងដំរីមកឲ្យគាត់ពាត់សឹងតែរាល់ថ្ងៃជាពិសេសគឺកលកលតេនតែម្ដងដូចជាអេដមីនហ្នឹងបានផ្លុំជាមួយនឹងពើតប៉ោងគឺបានកើតកលតេនឬហើយក៏បានទៅឲ្យគាត់ស្ដុំផ្លុំស្ដោះដែរគឺស្ដុំស្ដោះតែត្រឹមតែ3ថ្ងៃទេគឺជាដាច់តែម្ដងហើយថ្ងៃមួយដែលគេដឹងថាគាត់ពូកែស័ក្តិសិទ្ធនឹងការហាវភ្លៀងណាគាត់ជាអ្នកស្រែចម្ការដែរពេលដែលគាត់ទៅស្រែហ្នឹងស្រែរបស់គាត់ហ្នឹងគឺនៅនឹងតំពាំងហើយតំពាំងហ្នឹងនៅនឹងក្បែរទួលទៀតដែកទួលហ្នឹងគេហៅថាទួលយហួតទួលយហួតគាត់ធ្វើនៅក្នុងតំពាំងហ្នឹងទឹកនៅក្នុងស្រែរបស់គាត់ហ្នឹងធម្មតាតំពាំងវាច្រើនតែទឹកហើយអញ្ចឹងហើយគាត់ក៏បានយកជីយកតបាច់ហើយថ្ងៃហ្នឹងគឺភ្លៀងមកណាគាត់ឃើញភ្លៀងគាត់ថាភ្លៀងទាំងអស់នេះគឺមិនអាចធ្លាក់នៅក្នុងស្រែគាត់បានទេតែធ្លាក់ទៅស្រែគាត់លិចអស់ហើយតែមិនបាយជីផងហើយពេលហ្នឹងខ្ញុំក៏ឃ្វាលគោនៅក្បែរគាត់ដែរត្រាប់តែពេលភ្លៀងមកសឹងតែហែកមេឃតែស្រែរបស់គាត់គឺអត់មានទឹកភ្លៀងធ្លាក់ចូលនៅក្នុងនោះទេគ្រាន់តែជាចំហាយបន្តិចបន្តិចតែប៉ុណ្ណោះពេលហ្នឹងខ្ញុំនៅក្មេងខ្ញុំក៏អត់ដែរគិតថាតាខ្លាំងតាអីក៏ខ្ញុំមិនដឹងដែរបាទតែពេលហ្នឹងក៏បានពូរបស់ខ្ញុំដែរជាពូនៅក្នុងភូមិណាគាត់បានទៅច្រូតស្មៅគោពេលទៅច្រូតស្មៅគោអញ្ចឹងទៅក៏បានបាទច្រូតច្រូតទៅបានពោះចឹក
ដោយពស់ហ្នឹងគាត់ឃើញតែខ្មៅអញ្ចឹងហើយក៏គាត់បានរត់មកផ្ទះតែពេលរត់ហ្នឹងក៏បានជួបម្ដងតានឹងតាជីមក៏បានសួរថាអាចារ្យឲ្យរត់ដល់ណាប្រទេសប្រថាប់ម៉េះថាតាអើយខ្ញុំបានត្រូវពស់ចឹកខ្ញុំមិនដឹងថាពស់អីទេពស់ហ្នឹងស្នាមខ្មៅឡើងកាច់ញាញ់ហ្មងពេលដែលគាត់ដឹងអញ្ចឹងគាត់ក៏បានយកជាមួយនឹងកាវអាចថ្នោតណាអានោះនឹងធៀងថ្នោតហ្នឹងពេលដែលយើងស្រោតមកវាមានជាមួយនឹងអាក្រហមក្រហមហ្នឹងគឺគាត់យកមកហើយជំលាយជាមួយនឹងថ្នាំខ្លាំងរបស់គាត់ឬហើយគាត់កញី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 គាត់សោតហើយគាត់បានបិទទៅលើអាពុះហ្នឹងអាកន្លែងថ្មិញពុះហ្នឹងណាហើយដៃរបស់គាត់គឺហើមណាពេលដែលចឹកហើមយកតែហ្មងហើមឡើងខ្មៅអញ្ចឹងហើយតាហ្នឹងបានប្រាប់ឲ្យពូខ្ញុំហ្នឹងទៅជ្រូតស្មៅគោឲ្យគាត់បានមួយម្រេចទៅដោយសារតែគាត់គឺខ្ជិលនឹងការជ្រូតស្មៅគោហ្នឹងអញ្ចឹងពូខ្ញុំក៏ប្រថុយទៅជ្រូតស្មៅគោហ្នឹងពេលដែលបានមួយម្រេចហើយរួចហើយគាត់ក៏បានរេកយកមកឲ្យតាវិញពេលរេកយកមកឲ្យតាហ្នឹងក៏មិនប្រហែសក៏បានទម្លាក់ទៅក៏ចំទៅលើខ្វាងអាខ្វាងជ្រូតស្មៅគោហ្នឹងណាក៏បានបាក់ដាច់កែងជើងឡើងកោះហោះតែម្ដងពេលដែលតាជីមឃើញអញ្ចឹងតាជីមក៏បានយកដាយយកទៅដាក់នៅលើអាកន្លែងដាច់ឬហើយគាត់យកជាមួយនឹងអាចថ្នោតហ្នឹងយកមកដាក់ទៀតជាមួយនឹងថ្នាំជក់របស់គាត់ឬហើយគាត់ក៏រុំទៅរុំឲ្យអញ្ចឹងទៅហើយក៏គាត់បានប្រើឲ្យពូខ្ញុំហ្នឹងគឺរែកមកទៀតតែពេលហ្នឹងគឺពូខ្ញុំគឺរែកមករហូតតទៅដល់ផ្ទះពេលគាត់ដល់ផ្ទះហើយគាត់បានចាប់ដើមបើកជាមួយនឹងដាយរបស់គាត់ដែលត្រូវពស់ចឹកហ្នឹងពេលដើរបើកភ្លាមលេងស្រាប់តែអាជាមួយនឹងថ្មិញជាមួយនឹងបាទចង្កូមហ្នឹងគឺអត់មានឃើញហើមអត់មានឃើញអីរីឯជើងដែលគាត់បានមុតខ្វាងឡើងកោះហោះហ្នឹងពេលដែលគាត់បើកចេញទៅក៏អត់មានឃើញមុតដែរឃើញតែស្នាមតែបន្តិចបន្តួចតែប៉ុណ្ណោះដែលគាត់និយាយថានោះគឺជាបលិភាសាច់ពេលដែលភាសាច់ទៅគឺធ្វើឲ្យសាច់យើងគឺភាសាជាប់គ្នាតែម្ដងមកពេលដែលគាត់បានត្រឡប់មកផ្ទះហ្នឹងក៏បានមានអ៊ំស្រីម្នាក់ដែលគាត់ជាអ្នកចិនភាសាណាគឺគាត់បានមកឲ្យគាត់ហ្នឹងទៅជួយមើលទីតាំងដីរបស់គាត់ដែលនៅនឹងភាសាហ្នឹងបែពេលដែលអញ្ជើញគាត់ហ្នឹងក៏គេជិះម៉ូតូមកអញ្ជើញក៏នឹងជិះម៉ូតូរូកស្ទាំងណាម៉ូតូស្ទាំងមិនមែនជាម៉ូតូ MD ឬក៏ម៉ូតូអីទេអាស្ទាំងហ្នឹងគឺខ្ញុំដឹងតាំងពីខ្ញុំចេញមកពីជំរំគឺឪពុករបស់ខ្ញុំគឺមានម៉ូតូអាស្ទាំងហ្នឹងមុនគេតែម្ដងជាមួយនឹងម៉ាស៊ីនភ្លើងជាមួយនឹងអំពូលម៉ែត្រអ្នកដែលមានម៉ូតូអាស្ទាំងការជំនាន់ហ្នឹងគឺវាគ្រាន់បើដែរបងប្អូនណាគឺអ្នកមានដែរអញ្ចឹងហើយគាត់ក៏បានប្រាប់ថាតមុនទៅចាំគាត់ទៅតាមក្រោយព្រោះបើគាត់តមុនគាត់ឡើងលើម៉ូតូនេះម៉ូតូនេះប្រកបណាស់គឺដប់គាត់មករួចនេះទេអញ្ចឹងហើយត្រឡប់ទៅមុនទៅហើយប្រាប់តែទីតាំងកន្លែងគាត់មកចាំគាត់ទៅដល់ហ្នឹងហើយអ្នកដែលបានមករកគាត់ហ្នឹងណាដោយរៀបចំជាមួយតនិបជាមួយកាលហ្នឹងយកមកតែជែកលុយតែប៉ុណ្ណោះអត់មានយកអីទៀតទេបើអូសំទោសគឺយកជាមួយនឹងថ្នាំជក់កាលហ្នឹងគឺគាត់ចូលចិត្តថ្នាំជក់ដែររួចហើយក៏បានដាក់នៅហ្នឹងទៅហើយគាត់ក៏បានដុតបថានៅលើបថាកងគាត់ពេលដែលអ៊ំសេហ្នឹងគឺជិះទៅដល់គីដល់ផ្សារស្រាប់តែឃើញគាត់នៅកំពុងទៅចាំនៅមុខផ្ទះហ្នឹងដែលបានប្រាប់អ៊ំស្រីថាគឺគាត់មកចាំយូរហើយចុះហេតុអីទៅមកដល់តែអ៊ំស្រីហ្នឹងមានចម្ងល់ជាខ្លាំងថាហេតុអ្វីបានជាតាហ្នឹងពេលដែលគាត់បញ្ឆេះម៉ូតូហ្នឹងឃើញតាហ្នឹងកំពុងតែផឹកតែទេដែលគាត់ដាក់អាកំសៀវតែរបស់គាត់ហ្នឹងគឺនៅក្នុងផ្លែដូងបាទចាស់ចាំងពីមុនគឺគាត់ដាក់នៅក្នុងផ្លែដូងណាគឺគាត់ឃើញផ្លុំផឹកចឹងទៅដល់ពេលគាត់ទៅដល់ផ្ទះស្រាប់តែឃើញគាត់នឹងឈរនៅមុខរបងផ្ទះដែលគាត់បានចូលទៅឬអញ្ជើញគាត់ទៅចូលមើលនៅកន្លែងធ្វើហ្នឹងពេលដែលគាត់ចូលទៅហ្នឹងក៏បាននិយាយប្រាប់ថាដីហ្នឹងគឺដីមិនមានសេរីសួស្តីទេសូមកុំធ្វើនៅលើដីនេះអសោះដីហ្នឹងបើសិនជាធ្វើប្រកាសជាមានកូនចៅឈឺហើយអញ្ចឹងកុំធ្វើអី
គួរតែធ្វើនៅខាងក្រោយគេមកអស់វិញនៅកន្លែងកំព្រំដីអានោះបានរស់ស៊ីធូតែបើសិនជាធ្វើនៅចំមុខនេះមិនតិចទៅគឺកូនចៅឈឺហើយដោយសារតែគាត់និយាយត្រង់ពេកហើយអ្នកដែលធ្វើផ្ទះហ្នឹងគឺចង់ធ្វើនៅលើដីដែលគាត់កំពុងតែឈរហ្នឹងអញ្ចឹងហើយក៏ចេះតែអ៊ឺឲ្យរួចពីមាត់ណាតែបើសិនជាគាត់ចេញគេនឹងធ្វើនៅទីនេះទៀតឬហើយក៏បានទៅអញ្ជើញលោកគ្រូចិនសែលោកគ្រូចិនសែហ្នឹងក៏បានទូទាយថាអូដីនៅកន្លែងនេះល្អកន្លែងខាងមុខហ្នឹងយើងអាចលក់ដូរអីបានចុះអ្នកនៅផ្សារហ្នឹងក៏តែងតែចង់បានដីនៅខាងមុខដើម្បីលក់ដូរនោះហើយដល់ពេលលោកតាជីមហ្នឹងលេបែជាឲ្យទៅធ្វើនៅចុងញយនេះវាទៅខុសគ្នាអញ្ចឹងណាពេលហ្នឹងក៏បានចាប់ដើមធ្វើតែម្ដងធ្វើទាំងបំពេញនៅកន្លែងដែលដីដែលលោកតាជីមហ្នឹងហាមមិនឲ្យធ្វើតែទៅពេលធ្វើហើយរួចរាល់អស់លិចឹងទៅក៏បានហៅលោកតាជីមហ្នឹងទៅជួយបែបកក់ឲ្យផ្ទះរបស់ខ្លួនពេលដែលលោកតាជីមទៅដល់ភ្លាមលោកតាជីមក៏តែឈានជើងបាច់ថាផ្ទះនេះនៅមិនសុខនោះទេពេលដែលចូលនៅនោះប្រកាសណាស់ប្រកាសជាឪពុកម្ដាយឈឺហើយបន្ទាប់មកខ្លួនឯងបន្ទាប់មកកូនពេលគាត់និយាយរបៀបហ្នឹងគាត់គ្រាន់តែឲ្យអំបោះក្រហមទៅម្នាក់មួយម្នាក់មួយតែប៉ុណ្ណោះគឺគាត់អត់បានសោតអ្វីនោះទេហើយគាត់ក៏បានត្រឡប់មកផ្ទះរបស់គាត់វិញដូចជាគាត់បាននិយាយអញ្ចឹងពេលដែលចូលនៅហ្នឹងក៏ម្ដាយឪពុកក៏ចាប់ផ្ដើមធ្លាក់ខ្លួនឈឺគឺមានជំងឺរ៉ាំរ៉ៃតែម្ដងតើមើលកន្លែងណាក៏អត់ជាតើមើលកន្លែងណាក៏អត់ជាដែរបានបន្ទាប់ពីបានមកស្រោចទឹកម្ដងជាពីរដងលើករិះសីនៅនឹងខាងវត្តឧត្តមពរគេហៅវត្តក្រោបហ្នឹងបានស្រោចទឹកម្ដងពីរដងក៏បានសះស្បើយទៅស្រាប់តែសះស្បើយហ្នឹងក៏បានឈឺទៅដល់ខ្លួនឯងទៀតហើយដោយបាទឈឺនេះឈឺនោះអញ្ចឹងណាហើយក៏ដេកលវើលវាយឃើញគេមកដេញមិនអោយធ្វើផ្ទះនៅលើកន្លែងគេអញ្ចឹងពេលដឹងអញ្ចឹងហើយក៏បានបាទស្រោចទឹកនៅនឹងវត្តហ្នឹងទៀតពេលដែលស្រោចទឹកនៅនឹងវត្តហ្នឹងគឺស្រោចយ៉ាងណាក៏អត់បានដែរគឺមិនបានតតែសោះអញ្ចឹងហើយក៏បានមករកជាមួយនឹងលោកគ្រូជីមនឹងលោកគ្រូជីមបានប្រាប់ទៅទៀតថាបើសិនជាចង់នៅសុខលុះត្រាតែរស់រើផ្ទះនឹងយកទៅធ្វើក្នុងកាយដីនោះទៅគ្រូសាបានសុខហើយរស់ស៊ីធូធីទៀតពេលហ្នឹងគឺជាម្ចាស់ផ្ទះនឹងចាប់ដើមធ្វើតាមលោកតាជីមនឹងហ្មងពេលដែលធ្វើតាមលោកតាជីមនឹងស្រាប់តែជំងឺអវ័យនឹងគឺជាសះស្បើយទាំងអស់ហើយរស់ស៊ីកន្តកកកបទៅកាក់កបទៅរហូតតតែឥឡូវនេះគឺផ្ទះហ្នឹងណាគឺគេពង្រីកផ្លូវអាផ្លូវជាតិលេខ2ហ្នឹងគឺទៅដល់នឹងមុខនឹងប្រែតែម្ដងដូចជាគាត់បានទូទាយហើយអញ្ចឹងតែតាហ្នឹងគាត់បានស្លាប់បានទៅហើយស្លាប់តែទៀតបងប្អូននឹងដឹងថាតាហ្នឹងស្លាប់ដោយសារអ្វីគាត់ខ្លាំងប្រកែប៉ុណ្ណឹងហើយហេតុអីបានជាគាត់ស្លាប់ស្លាប់ព្រោះអ្វីស្លាប់ព្រោះជំងឺឬមួយក៏ស្លាប់ព្រោះដៃអ្នកណាផ្សេងឬក៏ស្លាប់ព្រោះលោកគ្រូដែលចង់ប្រណាំងប្រជែងជាមួយគាត់ណាតែនៅក្នុងស្រុកភូមិរបស់ខ្ញុំហ្នឹងអ្នកដែលចេះហ្នឹងគឺមានចេះគ្នា3អ្នកទៅ4អ្នកដោយជាមួយលោកតាជីមលោកតាធឹបហើយនិងលោកតាធឹមដែលជាបងប្អូនហ្នឹងគឺគាត់សិតតែគ្រូស្ដោះផ្លុំឥឡូវនេះនៅសល់តែមួយទេនៅសល់តែជាលោកតាធឹមដែលគាត់នៅហើយគាត់រៀងចាស់ចរាតិចហើយតែពីរទៀតគឺបានចែកឋានយូរឆ្នាំហើយអញ្ចឹងហើយបានខ្ញុំលើករឿងហ្នឹងមកនិយាយធ្វើហើយអញ្ចឹងណាគឺផ្ទះហ្នឹងរស់ស៊ីកាក់កបទៅរកស៊ីកាក់កបទៅរហូតបាទខ្លាខ្លាយទៅជាមានអញ្ចឹងទៅពេលដែលលឺរបៃផ្សព្វផ្សាយហ្នឹងក៏បានអ្នកខាងពីជាប់ជើងភ្នំគេហៅថាខ្នល់ស្រះណាក៏បានមកអញ្ជើញលោកគ្រូហ្នឹងទៅមើលផ្ទះរបស់ខ្លួនដោយផ្ទះរបស់ខ្លួនហ្នឹងគឺដេកយប់ឡើងហ្នឹងគឺដេកយល់សពអាក្រក់តែម្ដងលោកគ្រូក៏បានថាអត់អីទេទៅផ្ទះមុនសិនទៅចាំលោកគ្រូហ្នឹងគឺពេចពេច7មើលនៅកន្លែងហ្នឹងក៏បានដែរ
ហើយពេលហ្នឹងគឺគាត់ចង់មើលណាតែដល់ពេលហើយគេមានគេមករោគជាមួយនឹងឱសថបរាណហកគេមកជាវណាហកលោកគ្រូខ្ញុំជាវជាមួយនឹងឱសថបរាណចំនួន3កញ្ចប់លោកគ្រូគាត់បានប្រាប់ឲ្យអូនអាចយកទៅជាសះស្បើយហើយ3យកទឹក1ចឹងទៅហើយលោកគ្រូខ្ញុំមកជាវខ្សែកថាគាត់ក៏បានធ្វើខ្សែកថាឲ្យយើងទៅតែគាត់មិននឹងធ្វើខ្សែកថាគាត់សួរសិនថាធ្វើខ្សែកថារស់ស៊ីមានបានឬក៏ការពារធ្មប់ឬក៏ការពារអ្វីផ្សេងបើសិនជាធ្វើខ្សែកថាហ្នឹងការពារគាត់អាចធ្វើបានអញ្ចឹងណាហើយសេរីសួស្តីគាត់អាចធ្វើបានមិនចេះតែធ្វើឯណាគាត់ធ្វើហ្នឹងក៏ត្រូវតែសួរគេសិនបើមិនសួរទេគឺធ្វើខុសនាំមានកំហុសថ្ងៃក្រោយគឺគាត់ដូចជាដឹងរឿងមុនអញ្ចឹងណារួចហើយគាត់ក៏បានធ្វើខ្សែកថាមាន1 2 3ចឹងទៅដូចជាគេហៅថាមានគូណា6 8 12គ្រាប់ចឹងទៅគឺធ្វើឲ្យអ្នកដែលគាត់បានធ្វើឲ្យហ្នឹងណាគឺរស់ស៊ីគឺធូធារបស់គាត់មកឲ្យតែធ្វើតាមការណែនាំរបស់គាត់ដោយគ្រូនីមួយតែងតែមានតំណមផ្សេងគ្នាដូចលោកគ្រូខ្លះគាត់មានតំណមឲ្យទៅតំណមចេះទៅហើយមានបងគាត់មានខមមិនសួរខ្ញុំថាអាអូនអាចបើសិនជាយើងធ្វើខ្សែកថាហើយហើយខ្សែកថាយើងធ្វើដល់លោកគ្រូល្បីអាចដល់ពេលហេតុអីបានជាយើងដូចជានៅតែគេធ្វើត្រូវទៀតតែថាគេធ្វើអំពើត្រូវណាអានេះមកពី1បងប្អូនគឺអត់បានធ្វើតំណមរបស់លោកគ្រូដោយសារតែតំណមរបស់លោកគ្រូគឺមានតំណមផ្សេងគ្នាលោកគ្រូខ្លះគាត់មានតំណមមិនអោយឈ្មោះឈ្មោះនៅក្រោមកៅរបស់គេលោកគ្រូខ្លះគាត់មានតំណមជាមួយនឹងឈ្មោះឈ្មោះនៅក្រោមផ្ទះប៉ុន្តែការតំណមវាមិនខុសគ្នាប៉ុន្មានទេលោកគ្រូគាត់តំណមជាមួយនឹងឈ្មោះឈ្មោះក្រោមផ្ទះក្រោមម្ដងផ្ទះហ្នឹងណាហើយជាមួយនឹងឃ្លោកជាមួយនឹងស្ពឺបាទជាមួយនឹងសរងស្រីទៀតគឺលោកគ្រូតែងតែមានតំណមរបៀបហ្នឹងអ្នកខ្លះទៀតមានតំណមរហូតទៅហូបនឹងគេហៅថាកោលឿនណាគឺគេមិនឲ្យហូបទេតែបើសិនជាគ្រូគាត់មិនបានហាមយើងដូចថាឡៅគាត់បានធ្វើខ្សែកថាឲ្យយើងហើយតែពេលធ្វើខ្សែកថាហ្នឹងគាត់បានឲ្យខ្សែកថាមកកាន់មកយើងតែពេលដែលយើងមិនបានដឹងថាតំណមស្អីផងហ្នឹងដូច្នេះពេលដែលយើងហូបដូចថាគ្រូហ្នឹងក៏តែងតំណមថាឈ្មោះឈ្មោះនៅតែពេលយើងឈ្មោះឈ្មោះគឺមិនខុសនឹងការឈ្មោះឈ្មោះនឹងទេដោយសារអ្វីដោយសារតែលោកគ្រូហ្នឹងគឺអត់បានប្រាប់យើងថាអាការឈ្មោះឈ្មោះហ្នឹងគឺជាតំណមរបស់គាត់ហោតស៊ីស្វាយផ្លែស្ពឺហ្នឹងគឺជាតំណមរបស់គាត់អញ្ចឹងបើគាត់មិនបានប្រាប់ផងយើងក៏អត់មានបំពេញជាមួយលោកគ្រូទេមិនថាអញ្ចឹងអញ្ចឹងក៏គាត់បានប្រាប់វិតំណមរបស់គាត់ហ្នឹងប៉ុន្តែគាត់បានប្រាប់ថាពេលដែលពាក់ខ្សែកថារបស់គាត់ហ្នឹងគួរតែកាន់សិល5បាណាតិបាតាហ្នឹងណាបាទខ្ញុំនិយាយខុសនិយាយត្រូវទេបងប្អូនអើយបាទបើនិយាយខុសនោះជួយខមមិនផងពេលដែលគាត់បានទៅមើលផ្ទះរបស់បងស្រីម្នាក់ដែលគាត់បានដល់ខាងបាទខ្នល់ស្រះហ្នឹងគឺពេលដែលគាត់ចូលទៅដល់ពុបគឺគាត់បានដឹងថានេះមិនមែនជាជំងឺនោះទេនេះគឺជាការធ្វើពីព្រៃដែលនៅចិត្តនឹងភ្នំហ្នឹងគេហៅព្រៃភ្នំណាអញ្ចឹងហើយក៏បានប្រាប់ទៅកាន់បងស្រីនឹងថាមីកូនឯងធ្វើអ្វីក៏ដោយមីកូនឯងអត់មានចេះសែនប្រេនអត់មានចេះដាក់ឲ្យគេទេគឺគេខឹងមីអូនឯងដោយសារតែមីអូនឯងហ្នឹងពេលហូបអ្វីក៏ដោយហើយពេលបត់ដៃបត់ជើងក៏មិនដាច់ចេះសុំគេដែរចុះកាលជំនាន់ហ្នឹងគឺអត់មានបន្ទប់ទឹកទេបើសិនតែបត់ដៃបត់ជើងគឺនៅក្នុងព្រៃផ្សាយហ្នឹងហើយអញ្ចឹងហើយគឺគេខឹងគេបានធ្វើឲ្យកូនរបស់នាងហ្នឹងគឺឈឺអញ្ចឹងហើយក៏គាត់បានទៅដុតធូបនិងនិយាយជាមួយគេពេលគាត់និយាយហ្នឹងគាត់និយាយដូចជាមើលឃើញមុខគ្នាអញ្ចឹងណា
គាត់ថាមីកូនឯងទៅបត់ដៃបត់ជើងនៅនឹងដើមលវានៅខាងក្រោយមានដើមលវាមួយមែនអត់ម្អូននោះបាននិយាយថាចាគឺមានដើមលវាម្អូនឯងទៅបត់ជើងនៅកន្លែងនឹងហើយយកស្លឹកលវាកាត់គូទៀតមែនអត់ញោមគាត់និយាយត្រង់មែនទេណាគាត់ថាចាហ្នឹងហើយគឺខ្ញុំយកស្លឹកលវាកាត់គូទៀតអញ្ចឹងហើយម្អូនឯងហ្នឹងគឺខុសហើយគេធ្វើហ្នឹងដើម្បីឲ្យម្អូនឯងដឹងថាកន្លែងហ្នឹងគឺជាតំបន់ស័ក្តិសិទ្ធម្អូនឯងគួរតែគោរពជាមួយនឹងដើមលវាហ្នឹងទៅបាទគោរពនឹងដើមលវាហ្នឹងបានម្អូនឯងរស់ស៊ីធូឥឡូវបងចាំអ៊ំនិយាយជាមួយព្រេងនៅដើមលវាហ្នឹងសិនគាត់ក៏បានដុតធូបហើយក៏បានពេនភ្នែកនិយាយទៅនិយាយព្រេងគេយល់ព្រមណាគេយល់ព្រមថាគេនឹងថែរក្សាគ្រួសារហ្នឹងឲ្យតែគ្រួសារហ្នឹងកាន់ភ្ជាប់ឲ្យគេចង់បានហ្នឹងទៅរួចហើយក៏ចាប់ផ្ដើមមកកាន់ភ្ជាប់ហ្មងគឺធ្វើឲ្យគ្រួសារហ្នឹងចាប់ផ្ដើមរត់តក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 ់ណាពេលដែលគ្រួសារហ្នឹងចាប់ផ្ដើមរកស៊ីមានបានបាយជាប្តីរបស់ប្រពន្ធរបស់ខ្លួនហ្នឹងអ្នកឃើញថានោះគឺជាសមត្ថភាពរបស់ខ្លួនឯងអញ្ចឹងហើយក៏ចង់ពង្រីកដីបន្ថែមទៀតឬចង់ធ្វើផ្ទះឲ្យធំជាងទីទៀតក៏បានទៅកាប់ដើមលវានឹងតែម្ដងដោយគ្មានសុំការអនុញ្ញាតពីគេទេពេលទៅកាប់ដើមលវានឹងស្រាប់តែយប់ឡើងប្តីនឹងគឺដេកលវើលវាយដើរអញ្ចឹងណាដើរតាំងពីផ្សារនឹងរហូតតរតែដល់ខ្នល់ដាច់ស្រាប់តែព្រឹកឡើងទៅដឹងតែខ្លួនឯងនៅខ្នល់ដាច់រួចហើយក៏បានដើរមកត្រឡប់មកផ្ទះវិញធ្វើរបៀបនេះដើររបៀបនេះរហូតតរតែ3ថ្ងៃឯណោះដល់ប្រពន្ធរបស់គាត់ហ្នឹងពេលតែឃើញអញ្ចឹងក៏បានមករកគ្រូទៀតដែរលោកគ្រូជីមហ្នឹងពេលដែលលោកគ្រូជីមហ្នឹងបានវិចពិលរមិលមើលពីផ្ទះទៅហ្នឹងក៏បានដឹងថាគ្រួសារហ្នឹងបានកាប់ជាមួយនឹងដើមលវាហ្នឹងហើយហើយដើមលវាហ្នឹងគេខឹងជាមួយនឹងប្តីហ្នឹងដែលបានប្តីហ្នឹងប្រើជាមួយនឹងត្រង់ទៅលើទៅកាត់ជាមួយនឹងដើមលវាដែលជាផ្ទះរបស់ខ្លួនហ្នឹងពេលហ្នឹងគឺគាត់បានទៅដល់នៅផ្ទះហ្នឹងតែម្ដងដោយសារតែគាត់ដឹងថាព្រេងហ្នឹងគឺខឹងគឺនឹងយកបរោះហ្នឹងយកទៅធ្វើជាបរិវាររួចហើយក៏បានចូលសន្ធិដ្ឋនៅក្នុងខ្លួនប្រាណរបស់បរោះដែលជាប្តីរបស់មីកូនហ្នឹងពេលដែលគាត់ចូលទៅដល់ហ្នឹងគាត់បាននិយាយប្រាប់ថាអញមកដល់ហើយអញជាសម្ដេចព្រះគ្រូនៃពួកហងឯងពួកហងឯងគឺជាបរិវាររបស់អញទេមិនមែនជាម្ចាស់របស់អញទេដូច្នេះហើយបើឃើញអញមកហើយហេតុអ្វីបានជាបានរត់ដោយព្រាយនឹងគឺបានចូលទៅក្នុងខ្លួនប្រាណរបស់ប្តីរបស់មីនាងហ្នឹងណាក៏បាននិយាយប្រាប់ថាអញគឺជាម្ចាស់នៅក្នុងនឹងដែរអញមិនខ្លាចឯងទេហើយគ្មានមុនអាគមអីខ្លាំងបកែនោះទេអញ្ចឹងហើយក៏ចាប់ផ្ដើមតបតគ្នាដោយតែជីមថាបើឯងខ្លាំងអញ្ចឹងចាំយើងសាកអាគមជាមួយគ្នាដែលគាត់ចាប់ផ្ដើមមកឲ្យប្រពន្ធនិងឲ្យអ្នកជិតខាងទាំងអស់គ្នាគឺកាន់ដៃជាមួយនឹងប្តីឲ្យជាប់ដោយសារតែបារូកនៅក្នុងសន្ធិដ្ឋនៅក្នុងហ្នឹងណាគឺមានកម្លាំងមហិមាអញ្ចឹងគឺចាប់មិនងាយបានទេពេលដែលចាប់ទៅរើចាប់រើចាប់រើបោះចាប់រើបំរះតែម្ដងធ្វើឲ្យគាត់ហ្នឹងគឺសោតមិនបានសម្រេចទេសោតអ្នកមុនអ្នកមុនមោទសៈសៈអូរត់បាត់ហើយលោកតាអើយអ្នកមុនមោទសៈភវៈតោរិយតោសមាសពុទ្ធសៈអញ្ចឹងទៅក៏បានរត់បាត់អញ្ចឹងទៅដែលគាត់ឃើញអាសារត់ពេកគ្មានណាចាប់ជាប់គាត់ក៏បានទាញជាមួយនឹងវល់គេហៅថាវល់មាសណាបងប្អូននៅតំបន់ភ្នំគឺស្គាល់ទេវល់មាសវល់មាសហ្នឹងគឺយកទៅចងជាមួយនឹងអុសគឺជាប់ណាស់បងប្អូនអើយជាប់ដូចខ្សែយើងអញ្ចឹងខ្សែធម្មតាក៏មិនអាចជាប់ជាមួយនឹងវល់មាសនឹងផងដែរគឺវល់មាសគឺស្វាស្ពុតយកតែមែនទេខ្ញុំឡើងទៅរកអុសភ្នំណានៅក្នុងភ្នំគឺខ្ញុំតែងតែយកជាមួយនឹងវល់មាសហ្នឹងយកមកចងដែរព្រោះអីទៅវាផ្ទះទៅគឺមិនបានកាប់ជាធៀងថ្លោតទៅទេគឺខ្ញុំចាំតែយកជាមួយនឹងវល់មាសអាវល់មាសហ្នឹងវាដុះឡើងពេញតែព្រៃតែម្ដងហើយជាពិសេសនោះគឺនៅលើក្បែរដើមស្វាយកុលស្វាយហ្នឹងណាគឺមានយកមកចងគាត់បានយកវល់មាសហ្នឹងយកមកចងនៅលើខ្លួនបរោះហ្នឹងដោយចងតែមួយសរសៃតែប៉ុណ្ណោះហើយបរោះហ្នឹងគឺមិនអាចរើបានទេ
ព្រីនឹងក៏ចាប់ដើមមកសូតមុនគៀថាយទៅសក់របស់បរោះហ្នឹងគឺចាប់ដើមឡោងឡងឡងឡោឡងឈោជ្រៃហ្មងណាគេហៅថាព្រីសក់សំពងហ្នឹងដល់លោកតាជីមហ្នឹងក៏បានសូតមុនគៀថាទៅក៏បានយកវាថាខ្ចល់បងប្អូនខ្ចល់ហ្មងខ្ចល់ឡងបក់វូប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 ផ្ទះរបស់បោះបងស្រីហ្នឹងក៏ចាប់ដើមមកបង្អួចបក់ចុះបក់ឡើងបក់ចុះបក់ឡើងដូចជាមេឃកំពុងរោភ្លៀងអញ្ចឹងពេលហ្នឹងក៏គាត់បានធ្វើទឹកមុនធ្វើទឹកមុនឲ្យបានប្រោះទៅលើបរោះហ្នឹងបរោះហ្នឹងគឺស្រែកយោស្រែកយោស្រែកយោដំបងស្រែកជាមនុស្សប្រុសដល់តែពេលកលាស់លើកទី3ស្រាប់តែស្រែកជាមនុស្សស្រីដោយមិនព្រមចេញនោះទេសុកចិត្តក្តៅក្រហាយខ្លួនសុកចិត្តងាប់ខ្លួនក្រោយក៏គាត់មិនចេញនោះដែរអាព្រៃហ្នឹងណាដោយសារតែព្រៃហ្នឹងគឺមានកូនដែលត្រូវចិញ្ចឹមគេថាព្រៃបំពេកូននៅក្នុងដើមលវាហ្នឹងណាបើបងប្អូនស្គាល់ដើមលវាទេបើបងប្អូនស្គាល់ដើមលវាប្រកបណាប្រកបដឹងហើយថាមនុស្សចិត្តផ្លែលវាណាបាទលវាខាងក្រៅគឺស្អាតណាស់អ្នកខ្លះគេថាកូនខ្លោកូនលពៅអញ្ចឹងណាតែនៅខាងក្នុងវិញបងប្អូនកាប់មើលសិតតែដង្កូវនៅខាងក្នុងដូចជាផ្លែពោនេះជាដើមផ្លែពោនៅខាងក្រៅស្អាតណាស់តែមុននឹងបងប្អូនបរិភោគបងប្អូនត្រូវតែមើលខាងក្នុងសិនបើអត់មើលខាងក្នុងទេបងប្អូនបរិភោគទៅប្រហែលជាប៉ះជាមួយសំមោចហីអត់តាន់មានដង្កូវទេប្រហែលជាប៉ះជាមួយសំមោចអញ្ចឹងហើយធ្វើឲ្យយើងរៀករស់បានហើយផ្លែលវាហ្នឹងគឺជាដង្កូវហ្មងបាទមានដង្កូវចេញមកហ្មងពេលហ្នឹងគឺគាត់ចាប់ដើមបាទធ្វើទឹកមូនស្រោចទៀតពេលហ្នឹងអត់ចេញទេអត់សុខចិត្តចេញពីក្នុងខ្លួនបរោះហ្នឹងទេដោយយកបរោះហ្នឹងទៅធ្វើបរិវារហ្មងដូចជាវិញ្ញាណហ្នឹងស្រឡាញ់បរោះហ្នឹងផងចង់យកបរោះហ្នឹងទៅធ្វើប្តីដោយសារតែវិញ្ញាណព្រីហ្នឹងគឺវិញ្ញាណមេម៉ាយហ្នឹងណាហើយចង់បានប្តីយកទៅនៅជាមួយដើម្បីកំដរគេហៅថាភួយសាច់ណាយកទៅហ្នឹងតែត្រូវបានរៀបរៀងរបស់លោកតាជីមលោកតាជីមនឹងក៏បានយកធូបមួយបាច់ធំតែម្ដងដោយគាត់សូតមុនគេថាដាក់នៅនឹងធូបនឹងហើយគាត់យកទៅវាយបាទវាយអស់ពីជើងវាយពីជើងហើយមកវាយដងខ្លួនវាយដងខ្លួនវាយក្ពឡូវាយហើយក៏បានមកវាយនៅលើផ្ទៃមុខតែម្ដងពេលទៅវាយមកលើផ្ទៃមុខនោះស្រាប់តែព្រីនោះស្រែកសុកចិត្តចេញពីក្នុងខ្លួនបរោះនឹងដែលបានប្រាប់ថាបើសិនជាខ្លួនចេញពីក្នុងបរោះហ្នឹងគេទៀមទាជាមួយនឹងគ្រឿងរណ្ដាប់ខ្លះហើយគាត់ក៏បានយល់ព្រមថាឲ្យតែចេញចង់បានអីឡើយហ្នឹងកុំឲ្យតែចង់បានជីវិតរបស់គេអញ្ចឹងក៏និយាយឡើងលឺតែម្ដងទី1ត្រូវតែរៀបចំផ្ទះឲ្យគេវិញដោយគេមិនយកផ្ទះហ្នឹងវិញទេឲ្យត្រូវតែរៀបចំផ្ទះដោយផ្ទះហ្នឹងគឺដាក់នៅខាងជ្រុងនៃដីហ្នឹងផ្ទះរបស់គេហ្នឹងគឺត្រូវតែជាផ្ទះក្បឿងទី1ណាទី2ត្រូវទាជាមួយនឹងសំណែនមន់ឆៅដែលមន់ខ្វាយឆៅណាជាមួយនឹងដូងជាមួយនឹងញោមភ្លាដាក់នៅហ្នឹងទៅហើយទាជាមួយនឹងអាវខោទៀតដើម្បីសំណុកស្លៀកពាក់ពេលដែលលឺចឹងហើយគាត់ក៏បានអឺចឹងមកថាមិនអីទេចាំគេរៀបចំឲ្យចេញពីក្នុងខ្លួនប្រាណនឹងឲ្យលឿនទៅព្រោះហើយក៏វិញ្ញាណនឹងបានហោះចេញទៅដោយសារតែវិញ្ញាណនឹងគឺมันអាចតតាំងជាមួយលោកតាជីមបានបើសិនជាតតាំងជាមួយលោកតាជីមបានណាវិញ្ញាណនឹងមិនហ៊ានចេញទេហើយក៏គ្មានគ្រូណាដែលអាចបង្ក្រាបជាមួយនឹងវិញ្ញាណព្រាយបំពេកូននឹងបានដែរភាកច្រើនហើយភាកច្រើនគឺមិនសូវមាននោះទេហើយភាកច្រើនព្រាយនឹងក៏មិនបានយកទៅជាមួយនឹងបរោះនឹងដែរភាកច្រើនគ្រាន់តែធ្វើនឹងឲ្យគេកោតខ្លាចតែប៉ុណ្ណោះបងប្អូនជឿវិញ្ញាណអាចសម្លាប់មនុស្សបានទេបងប្អូនខ្លះថាវិញ្ញាណគឺជាស្រមោលមួយដែលលោកមិនឡាចយើងគឺមិនអាចយកជីវិតយើងបានទេតែវិញ្ញាណមួយទៀតគឺអាចយកជីវិតយើងបានដោយសារតែភាពលោភលន់របស់យើងដូចជាមានរឿងមួយដែលខ្ញុំបាននិយាយពីកំណប់ពូរបស់ខ្ញុំគឺជាប្រធានភូមិដែលនៅក្នុងស្រុកភូមិរបស់ខ្ញុំគេបានហៅគាត់នឹងឲ្យទៅយកកំណប់ហើយឲ្យទៅតែម្នាក់ឯងចន្លោះម៉ោង12ហ្នឹង12យប់ណាបើសិនជាទៅគ្នា2នាក់គឺគេមិនឲ្យកំណប់នឹងទេលុះត្រាតែទៅម្នាក់ឯង
ដោយសារតែពូនគាត់បានប្រាប់ទៅដល់ឪពុករបស់គាត់ដល់ឪពុករបស់គាត់នោះគឺជាលោកតាធឹមហ្នឹងហើយប៉ុន្តែគាត់បានចែកឋានហើយក៏ត្រូវជាខ្សែហោរបស់ខ្ញុំដែរហើយគាត់ក៏បានប្រាប់ថាកំតៅអីនោះគឺជាវិញ្ញាណដែលនៅចាំកំណប់ហ្នឹងវិញ្ញាណណែនៅចាំកំណប់ពេលដែលបានយើងទៅយោចឹងហើយគេវាយយើងបំបាក់ករួចគេឲ្យវិញ្ញាណយើងជាអ្នកចាំទ្រពចំនួនរបស់គេវិញហើយគេនោះគឺចាប់ជាតិអញ្ចឹងគឺគេនឹងអាចមានសិទ្ធិសម្លាប់បានគេថាវាយបានអញ្ចឹងណាតែវិញ្ញាណផ្សេងផ្សេងទៀតដូចជាវិញ្ញាណអសុរកាយវិញ្ញាណជាមួយនឹងកន្តោងខៀវវិញ្ញាណជាមួយនឹងព្រាយវិញ្ញាណផ្សេងផ្សេងទៀតគឺមិនអាចបានទេតែបើសម្រាប់បារមីលោកតាស័ក្តិសិទ្ធិលោកតាលោកយាយគឺគាត់អាចធ្វើបានដោយសារតែគាត់អាចធ្វើបានឬក៏គាត់មិនអាចធ្វើបានក៏ខ្ញុំមិនដឹងដែរដោយសារតែខ្ញុំវាអត់បានដឹងអីច្រើនទេនេះគ្រាន់ឮពីលោកតាគាត់ប្រាប់អញ្ចឹងណាពេលតែចេញហើយអញ្ចឹងគាត់ក៏បានប្រាប់ឲ្យរៀបចំភ្លាមៗតែម្ដងដោយសារតែថ្ងៃហ្នឹងគឺជាថ្ងៃសិលអញ្ចឹងរៀបចំហើយហើយទៅទិញផ្ទះមកគឺថាមុនដំបូងថាធ្វើផ្ទះតែបានលោកតាប្រាប់ថាមិនបាច់ធ្វើផ្ទះទេទៅផ្សារទិញតែផ្ទះមួយមកហើយធ្វើបកគោលដាក់ឲ្យគេទៅនោះគេព្រមយកហើយពេលដែលទៅផ្សារទៀតទៅលោកតាក៏បានទៅចាំផ្ទះឲ្យពេលទៅផ្សារមកទូក្រោយមកក៏បានយកជាមួយនឹងអាស្រមយកមកយកទៅដាក់នៅខាងហ្នឹងលោកតាក៏បានធ្វើពិធីនៅចាំពេលនោះតែម្ដងពេលលោកតាធ្វើពិធីហើយស្រាប់តែបាទព្រីក្បាល8ហ្នឹងព្រីបំពេកូនគឺចេញមកឲ្យគាត់ឃើញតែម្ដងដែលគាត់បានទៅដើរទៅជិតផ្ទះហ្នឹងបានទៅនិយាយដូចជាមនុស្សយើងមើលមុខគ្នាឃើញហ្នឹងគាត់ថាឥឡូវនេះពួកមីនាងឯងទាំងអស់គ្នានេះ2 3ខ្វានេះឥឡូវគេធ្វើផ្ទះឲ្យហើយហើយតើព្រមឬនៅគាត់និយាយតែម្នាក់ឯងហ្នឹងអ្នកខ្លះទៀតគឺមើលអត់ឃើញគឺឆ្ងល់តែម្ដងពីគាត់និយាយថាអើបើយល់ព្រមហើយមនុស្សនៅមនុស្សខ្មោចនៅតែខ្មោចកុំមកពាក់ព័ន្ធជាមួយនឹងគេបើសិនជាមកពាក់ព័ន្ធជាមួយនឹងគេបើអញដឹងអញមិនអោយនៅទីហ្នឹងទេអញនឹងចាប់ដាក់ក្អមទៅប្រលិចទឹកអោយអត់មានរោគជាតិបានឃើញពេលនិយាយចឹងហើយក៏បានបាទសែនប្រេនគាត់បានសូដទៅសល់ទៅអោយទៅទៅបាទអញ្ចឹងតាំងពីហ្នឹងមកគឺផ្ទះរបស់គាត់ហ្នឹងណាគឺនៅសុកសានហ្នឹងទៅឥឡូវនិយាយប៉ុណ្្នឹងហើយនិយាយដល់ចូលដល់វៃជារីគាត់ម្ដងតែគាត់ចូលវៃជារីមកប្រពន្ធរបស់គាត់បាទចាប់ដើមលេងលបែងដោយលេងបៀប៉ក្ដៀងលេងស៊ីគូនិយាយថាបៀខ្ញុំមិនសូវដឹងហ្មងទេប្រអីអាសាខ្ញុំវាអត់លេងអត់ដាច់ឈ្នះគេបើលេងបៀទៀងលេងអីហ្នឹងលុតជង្គង់ហ្នឹងបាទមកព្រឹកថ្ងៃត្រង់នៅទៅលុតជង្គង់អញ្ចឹងហើយបើលេងបៀផឹកទឹកវិញបងប្អូនណាបាទផឹកទឹកផឹកសឹងទៅផោមចេញទឹកក៏មានដែរសម្រាប់អេដមីនគឺរឿងលបែងមួយអេដមីនមិនដែរលេងឈ្នះគេយ៉ាងម៉េចសូម្បីតែលេងក៏មិនឈ្នះក្មេងៗផងមកពេលដែរប្រពន្ធរបស់គាត់ហ្នឹងគឺបានតលេងបៀចឹងទៅក៏មានជើងអ្នកលេងបៀផ្សេងគ្នាហ្នឹងទៅពេលហ្នឹងគឺប្រពន្ធរបស់គាត់ហ្នឹងក៏លែងបានគ្រប់ជាមួយនឹងជើងធូករបស់គាត់ពេលខ្លះណាគឺគាត់បានគេអញ្ជើញទៅមើលគោកាលជំនាន់ហ្នឹងគឺគោកើតសាគឺកាត់អុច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 ហ្នឹងគឺកោតសាហ្នឹងទៅហើយគាត់ក៏បានទៅស្ដោះផ្លុំទៅស្ដោះផ្លុំហ្នឹងទៅក៏គោហ្នឹងបានបាត់វិជាសាហ្នឹងទៅពីមុនណាគឺគាត់មានធ្មេញត្រឹមត្រូវតែទៅពេលគាត់រៀងចាស់ជ្រាទៅគាត់ក៏អស់ធ្មេញមុខហើយអស់ធ្មេញមុខហ្នឹងចាស់គាត់និយាយគាត់ថាបើលេខខ្លាំងបកែដោយសារតែធ្មេញមុខហ្នឹងឯងដែលទប់ខ្យល់ហើយអាទឹកមាត់ហ្នឹងដែលចេញទៅខាងក្រៅតែបើសិនជាក៏ហូបរបៀបនេះណាគឺអត់មានខ្លាំងបកែទេគឺសាបហើយពេលហ្នឹងប្រពន្ធរបស់គាត់ហ្នឹងប្តីដែលតាជីមបានប្រាប់ថាចេះអូនឯងអូនឯងនៅផ្ទះហ่าបងចេញទៅមើលកោគេហើយហើយអូនឯងនៅផ្ទះហ្នឹងជួយដុតធូបឲ្យបងផងជួយអំពាវនាវហៅសម្ដេចប្រគ្រូបងឲ្យឃុំក្រងរោងមុខផងពេលហ្នឹងបានប្រាប់ប្រពន្ធដូចជាទៅសេសបុតចឹងតែប្រពន្ធហ្នឹងគឺអត់បានដុតធូបទៅឲ្យប្តីនោះទេដល់ពេលប្តីតោយើងទៅក៏បានកោជុលគាត់បាទមួយស្នែងចំមួយចំហៀងពោះ
គាត់ក៏បានត្រឡប់មកវិញរួយហើយក៏បានប្រាប្រពន្ធគាត់ថាមានបានដុតធូបអត់រីឯប្រពន្ធគាត់វិញក៏បានកុហកគាត់ថាគឺគាត់បានដុតធូបហើយណាតែគាត់អាចដឹងហើយដឹងថាពេលដែលដុតធូបឬមិនដុតធូបគឺគាត់ដឹងតែម្ដងដោយសារតែដុតធូបទើបគាត់បានមានកម្លាំងឬហើយក៏គាត់បានទៅរកឱសថបរាណដើម្បីព្យាបាលជំងឺគាត់វិញហើយគាត់នោះគឺជាគ្រូមន្តអាគមគ្រូផ្សាសាច់បាទគ្រូទាំងគ្រូជាមួយនឹងវិញ្ញាណទៀតចុះហេតុអ្វីបានជាគាត់នឹងឈឺហេតុអីបានជាគាត់មិនសុទ្ធបល័យផ្សាផ្សាច់ខ្លួនឯងដល់ចាស់ចាស់គាត់បានសួរគាត់ក៏បាននិយាយត្រឡប់វិញថាគ្មានមន្តអាគមណាមួយដែលអាចប្រើចំពោះខ្លួនឯងបានទេគាត់និយាយថាទោះជាគាត់ខ្លាំងបកាយយ៉ាងណាក៏ដោយក៏គាត់មិនអាចផ្សាផ្សាច់ខ្លួនឯងបានដែរគាត់ផ្សាផ្សាច់ឲ្យគេតែគាត់មិនអាចផ្សាផ្សាច់ខ្លួនឯងបានទេឬមន្តអាគមគឺអញ្ចឹងហ្មងហើយមួយទៀតកូនខ្លួនឯងពេលដែលកូនខ្លួនឯងនឹងឈឺឬក៏កូនខ្លួនឯងបាក់ដៃឬក៏កូនខ្លួនឯងមានអីមួយគឺគាត់មិនអាចមើលកូនខ្លួនគាត់បានទេលុះត្រាតែគាត់នឹងយកទៅកន្លែងផ្សេងឲ្យគ្រូផ្សេងជាអ្នកមើលអាហ្នឹងអញ្ចឹងគេហៅថាកំបិតវាមិនអាចចិតដងឯងបានទេបងប្អូនឃើញនេះកំបិតគឺទៅកំបិតតែដងគឺដងវាមិនអាចមកចិតតែលុះត្រាតែកំបិតនឹងរដកទៅអាចមកចិតដងខ្លួនឯងបានតែវាមិនងាយរដកទេភាកច្រើនណោះ5 6ឆ្នាំអីកាប់អោសហ្នឹងក៏អត់តាន់រដកផងពេលហ្នឹងក៏គាត់បត់អត់ខឹងជាមួយនឹងប្រពន្ធគាត់ដែរដោយសារតែគាត់ហ្នឹងគឺស្រឡាញ់នឹងប្រពន្ធគាត់ណាឬចាស់ចាស់គាត់ថាណាចាស់នៅពីក្មេងស្រឡាញ់គ្នាម្ដងដល់ចាស់កងខ្នងស្រឡាញ់គ្នាម្ដងទៀតដូចជាគាត់ហ្នឹងអញ្ចឹងបាទពេលហ្នឹងក៏មានសិស្សគាត់2នាក់ដែរដែលសិស្សគាត់ហ្នឹងគឺជាអ្នកស្រុកស្រែបឹងទេខាងតើកាហៅថាសមស្រុកស្រែបឹងណាគឺបានមកហាត់មករៀននៅកន្លែងគាត់មួយដែរហើយមានកូនសិស្សគាត់មួយទៀតដែរនៅក្នុងស្រុកភូមិរបស់គាត់ហើយកូនសិស្សគាត់ហ្នឹងគឺគាត់ពិការមួយចម្រៀងខ្លួនតែបើសិនជាកម្លាំងរបស់គាត់វិញដូចជាតម្រៃសាអញ្ចឹងគាត់ដៃខាងឆ្វេងរបស់គាត់អាចវាយគោឡើងកមួយឲ្យដួលស្លាប់បានគឺឥឡូវហ្នឹងគឺគាត់នៅរស់ទេតែខ្ញុំអត់ហ៊ានបញ្ចេញជាមួយនឹងកិត្តិនាមរបស់គាត់ទេដោយសារតែកិត្តិនាមរបស់គាត់គឺអ្នកស្រុកភូមិយើងគេដឹងបាទដឹងជាមួយនឹងការជាមួយនឹងបាទព្រួលដៃជាមួយនឹងស្ដោះផ្លុំហើមដៃកលោទេនេះហ្នឹងគឺគាត់គឺពូកែហ្មងតែមួយរយៈហ្នឹងគឺគាត់បានចេញពីក្នុងភូមិហើយខ្ញុំបានឡើងមកធ្វើការនៅភ្នំពេញដូច្នេះហើយគាត់បានបាទដឹងគាត់ទៅខាងណាដែរគឺគាត់បានរៀនជាមួយគាត់បានបង្រៀនសិស្សគាត់បាន2នាក់ឯងទៅមួយខាងសមស្រែបឹងមួយទៀតខាងជាមួយនឹងបងដែលនៅក្នុងភូមិហ្នឹងរីឯកូនគាត់ទៀតនោះគឺកូនគាត់ទាំងអស់ហ្នឹងគឺគ្មាននរណាមួយបានរៀនសូត្រជាមួយនឹងគាត់នោះទេគឺអត់ចង់រៀនហ្មងអត់ចង់ស្នងហ្មងណាអត់ថ្ងៃដែលអនសាររបស់គាត់ចិត្តមកដល់គឺគាត់អាចដឹងថ្ងៃអនសាររបស់គាត់ណាគាត់បាននិយាយប្រាប់ប្រពន្ធគាត់ថាឯងអើយយាយនឹងគាត់ឈ្មោះយេសូនឯងអើយឯងមួយអាទិត្យទៀតហ្នឹងណាគឺខ្ញុំបានសន្ធំគឺខ្ញុំសន្លប់វិញ្ញាណចេញពីក្នុងខ្លួនដោយសារតែសម្ដេចព្រះគ្រូរបស់ខ្ញុំហ្នឹងគឺតែងតែមានរបៀបហ្នឹងតំណមអញ្ចឹងពេលដែលខ្ញុំទន្ធំអញ្ចឹងណាឯងកុំយកខ្ញុំទៅខាងត្រឡប់ឲ្យសោះទៅខាងបងឲ្យសោះកុំទៅពេតបងឯងណាឯងគួរតែយកខ្ញុំហ្នឹងយកទៅខាងស្រុករបស់ខ្ញុំពេលដែលយកខ្ញុំទៅខាងស្រុករបស់ខ្ញុំខ្ញុំនឹងដឹងខ្លួនវិញហើយពេលហ្នឹងផ្ដាំប្រពន្ធដូចជាសរសេរសម្បត្តិតែប្រពន្ធនឹងបានតែអ៊ឺអ៊ឺតែប៉ុណ្ណោះអ៊ឺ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 យ៉ាងទៅគឺអត់មាននឹងខាងហ្នឹងហើយខ្ញុំចាំហើយប៉ាវាអវាអញ្ចឹងណាបាទរហូតតតែចិត្តដល់ថ្ងៃគឺគាត់បានគេអញ្ជើញទៅមើលផ្ទះរបស់គេមួយ
ពេលដែលទៅមើលផ្ទះហ្នឹងគាត់បានមើលផ្ទះគេហើយគាត់និយាយថាផ្ទះហ្នឹងគឺរិស័យល្អធ្វើទៅរិស័យល្អណាស់តែស្អែកហ្នឹងមិនបាច់ទៅផ្ទះខ្ញុំទេដោយសារតែស្អែកហ្នឹងគឺខ្ញុំត្រូវសន្ធមដើម្បីទៅជួបសម្ដេចបក្រូរបស់ខ្ញុំដែលគាត់នៅគង់នៅនឹងភ្នំតែគាត់អត់ប្រាប់ភ្នំមួយណាទេហើយគាត់ក៏បានធ្វើពិធីឲ្យបាទសម្រាប់ធ្វើផ្ទះហើយហ្នឹងលុះដល់ស្អែកឡើងមកដល់គាត់បានប្រាប់ប្រពន្ធគាត់មកសារទៀតថាវេលាម៉ោង12យប់នេះគឺគាត់បានដកព្រលឹងចេញពីក្នុងខ្លួនអញ្ចឹងហើយសូមឯងហ្នឹងកុំភ័យបារម្ភអសោះបើសិនជាមួយអាទិត្យហើយខ្ញុំអត់ដល់បានចូលមកក្នុងខ្លួនរបស់ខ្ញុំវិញសូមឯងហ្នឹងយកខ្លួនប្រាណរបស់ខ្ញុំហ្នឹងយកទៅខាងកោះអណ្ដែតវិញដោយឆ្លងត្រឹមតែបាទត្រឹមទួលស្វាយហ្នឹងគឺកោះអណ្ដែតបាត់ទៅហើយអញ្ចឹងហើយប្រពន្ធហ្នឹងអឺយ៉ាងទៅពេលដែលយប់ឡើងមកដល់ម៉ោង12យប់ហ្នឹងប្រពន្ធរបស់គាត់លឺសូរដែរលឺសូរល្វើយល្វើយល្វើយហើយខ្ចល់ហើយឆ្កាយព្រុសបាទឡើងរំពងមានថាភូមិហ្មងពេលហ្នឹងក៏គាត់ខឹងជាមួយឆ្កាយខឹងជាមួយអីខ្លាំងហើយក៏បានឃើញជាមួយនឹងខ្ចល់ហើយបានឃើញជាមួយនឹងវិញ្ញាណជាច្រើនដែលនៅកំពុងនៅឈរនៅមុខផ្ទះរបស់គាត់ដូចជាចាំគាត់ហ្នឹងចេញទៅអញ្ចឹងគឺថាដូចជាបរិវារគាត់ហ្នឹងណាពេលគាត់បានម៉ោង12ហ្នឹងគាត់បានចេញពីក្នុងខ្លួនបាត់រីឯប្រពន្ធហ្នឹងក៏អត់ទាន់ដឹងថាប្តីព្រលឹងចេញពីក្នុងខ្លួនដែរក៏បានមកដេកឲ្យប្តីវិញរੂដល់ព្រឹកឡើងហ្នឹងក៏បានឃើញប្តីហ្នឹងគឺបាត់នឹងហើមទៅហើយហើយនៅសល់ខ្លួនក្តៅក្តៅដែលបាននឹកឃើញថាប្តីបានប្រាប់ខ្លួនហើយហើយថាគាត់នឹងសន្ធំបើសិនជាមួយអាទិត្យមិនឃើញគាត់ឲ្យយកគាត់ទៅពេទ្យតាមពិតគាត់មិនបានប្រាប់ឲ្យយកពួកគាត់ទៅពេទ្យទេក៏បានប្រាប់ថាឲ្យយកគាត់នឹងយកទៅស្រុកកំណើតរបស់គាត់វិញដល់ទៅពេលអត់គិតឃើញអញ្ចឹងណាក៏នៅចាំប្តីនឹងបាទចងមុងទៅឲ្យប្តីរួចហើយក៏បានជូតដៃជូតជើងប្តីឡើងទៅលេងបៀទៀតហើយអាពេលដែលជិតដល់7ថ្ងៃហ្នឹងក៏បានមានជើងលេងបៀហើយគាត់ក៏បានទៅលេងបៀជាមួយនឹងបាទយាយសកលគាត់ហ្នឹងណាពេលទៅលេងបៀអញ្ចឹងទៅក៏កូនរបស់គាត់ក៏បានប្រាប់ថាម៉ែអើយម៉ែអូនេះអូចាប់ផ្ដើមប្រកាច់ហើយអូចាប់ផ្ដើមប្រកាច់ហើយពេលហ្នឹងយាយក៏បានរូតមកហ្មងរូតមកឃើញប្តីកំពុងប្រកាច់រួចហើយក៏បានប្រាប់កូនថាកូនយកទៅយកទៅពេទ្យរីឯកូនហ្នឹងក៏ចាប់ផ្ដើមយកឪពុកខ្លួនហ្នឹងយកទៅពេទ្យដោយក៏ហ្នឹងគឺគាត់ក៏មិនមានប្រមាណដែរគឺគាត់បាទយកជាមួយនឹងឈើស្នែងហើយចងនឹងរឹងរួចហើយក៏យកទៅពេទ្យទៀតទៅពេលទៅយកទៅដល់ពេទ្យហ្នឹងក៏ចាប់ផ្ដើមនឹងហើមផ្តក់បាត់ទៅហើយបើពេលដែលទាំងហើមផ្តក់មិនយូរប្រមាណ1ម៉ោងក្រោយគាត់ក៏បានដាច់ខ្យល់ស្លាប់បាត់ទៅរីឯប្រពន្ធនិងកូនរបស់គាត់ហ្នឹងគឺចាប់ផ្ដើមយំពេញទៅក្នុងនឹងទាំងអស់ពេលក្នុងពេទ្យហ្នឹងណាឬហើយក៏បានយកគាត់ហ្នឹងយកមកធ្វើបុណ្យនៅនឹងស្រុកភូមិរបស់គាត់ហ្នឹងពេលដែលយកគាត់យកមកធ្វើបុណ្យនៅស្រុកភូមិហ្នឹងក៏ពេលដែលប្រសងមកសូត្រមន្តហ្នឹងគឺប្រសងមួយគឺចាប់ផ្ដើមចង់លបោតស្បិនដែរដោយសារតែឃើញរូបថតបាទឃើញជាមួយនឹងកណាត់របស់គាត់ហ្នឹងណាគឺពេលដែលសូត្រទៅគឺឃើញគាត់ឡើងមកអង្គុយថ្វាយអង្គមព្រះតែម្ដងដោយប្រសងដែលគាត់មានបុណ្យណាដែលគាត់មានសិលគឺឃើញហ្មងគឺឃើញហើយគឺភ្ញាក់ហ្មងថាញោមហ្នឹងគឺអត់ទាន់បានស្គាល់អត់ទាន់ស្លាប់ទេញោមហ្នឹងគឺឡើងមកសំពះខ្ញុំតែដោយអាត្មាឃើញមិញហ្នឹងតែពេលហ្នឹងគឺគេមើលទៅកាន់សាកសពរបស់លោកតាជីបហ្នឹងគឺអត់មានឡើងមកទេគឺនៅដេកធម្មតាហ្នឹងតែលោកហ្នឹងគឺឃើញច្បាស់ណាស់ថាឃើញតាហ្នឹងគឺឡើងមកសំពះខ្លួនដែលពេលដែលកំពុងទៅសូនហ្នឹងពេលហ្នឹងក៏អ្នកភូមិនៅស្រុកហ្នឹងក៏បានថាំងមកពីសម្ដេចមកពីគុណម្ចាស់ហ្នឹងគឺអស់កម្លាំងពេកឬមួយក៏ស្វាងភ្នែកហ្នឹងបានឃើញប្តីខ្ញុំកណាហ្នឹងគឺឡើងមកអង្គុយហ្នឹងតែពេលហ្នឹងគឺលោកបានឃើញច្បាស់មែនទែនណាប្រភពរបស់គាត់ហ្នឹងគឺឃើញច្បាស់តែតាមពិតហ្នឹងគឺតាហ្នឹងឡើងមកមែន
លោកតានឹងឡើងមករួចហើយក៏គេបានធ្វើបុណ្យបាទបញ្ចុះគាត់ចឹងទៅគឺមិនបិអោសុំទោសគឺមិនបញ្ចុះទេបាទគឺបូជាបាទដោយសារតែរៀងយូរដែរខ្ញុំរៀងចង់សពេចទៅពលណាគេបានលើកគាត់ទៅដាក់ចូលនៅក្នុងមឈូសរួចហើយក៏បានសូត្របយ័ន្តតោទៅឲ្យនឹងតាក់សពនឹងបាទគេហៅថាសូត្រស្អីទេនឹងគេហៅថោនសូត្រអីបងប្អូនដឹងបងប្អូនជួយខមមិនផងពេលដែលបានប្រសងមកចឹងណាបាទសំដាយស្ថាបរិទ្ធចឹងទៅដោយសារតែខ្ញុំបាននិយាយសម្ដីប្រសងមិនសូវបានដោយបងប្អូនគាត់ច្រើនគាត់តែងខមមិនខ្ញុំចឹងថាបើមិនចេះនិយាយប្រសងហេតុអីបានជាប្រឹងនិយាយតែបើខ្ញុំមិននិយាយហើយដៃបានជាខ្ញុំចេះគឺខ្ញុំមិនចេះទេអញ្ចឹងក៏ខ្ញុំខំហាត់រៀនដែរហើយខ្ញុំក៏សូមអធិស្ឋានទៅដល់បងប្អូនដែរណាបើសិនជាខ្ញុំនិយាយភាសាប្រសងហ្នឹងគឺអត់សូវដឹងដូចជាប្រសងគាត់ទៅសូត្រមន្តនៅកន្លែងសពគេហ្នឹងត្រូវសូត្រមន្តអ្វីខ្លះក៏ខ្ញុំមិនដឹងដែរណាហើយបើបងប្អូនដឹងហើយបើសិនជាបរិជ្ជគុណអង្គផ្សេងផ្សេងដែលបានស្ដាប់បើខ្ញុំបករណាហ្នឹងសូមជួយបាទខមមិននិងជួយសរសេរផងហើយជួយប្រាប់ផងថាតសោតនៃបុនសពហ្នឹងគឺសោតជាមួយនឹងធរឲ្យខ្លះចឹងទៅបាទពេលហ្នឹងក៏បានលើកដាក់នៅក្នុងឈូសហើយក៏បានសោតបុនមួយសាទៀតហើយក៏គេបានត្រឡប់ដោយនៅសោតជាមួយនឹងអបធម្មហ្នឹងគឺជាមួយនឹងចាស់ចាស់ដែលនៅក្នុងស្រុកភូមិហ្នឹងមានដូចជាតាតាជាច្រើនហើយជំនាន់ហ្នឹងគឺអត់មានជាមួយនឹងនំតៃលាវឬក៏នំចិននោះទេជំនាន់ហ្នឹងមានតែត្រឹមតែស្ករសតែប៉ុណ្ណោះដែលបានដាក់ឲ្យជាមួយនឹងចាស់ចាស់ដែលបានសោតហ្នឹងបាទពេលដែលព្រឹកឡើងមកដល់ក៏បានយកទៅបូជាដែលស្រែរបស់គាត់ហ្នឹងគឺនៅនឹងខាងបាទទួលតែគាត់អត់យកទៅខាងទួលទេគឺគាត់យកទៅបូជានៅលើភ្លឺបលាយតែបូជាយ៉ាងណាក៏ដោយគឺបូជាមិនឆេះទាំងសក់គាត់ក៏មិនឆេះនោះផងគេហៅថាស្បែកគង់ណាគឺបូជាមិនឆេះទេដូចយ៉ាងហើយក៏ចាស់ចាស់នៅក្នុងស្រុកភូមិហ្នឹងក៏គាត់រោនឹកថាតើតាហ្នឹងស្រឡាញ់អ្វីជាងគេបានជាគាត់ដុតមិនឆេះហើយកូនគាត់ទាំង4ហ្នឹងក៏បានមកក្រាបថ្វាយបង្គំហើយលាជាមួយនឹងសុំតោអហោសកម្មយ៉ាងទៅបាទសុំអហោសកម្មជាមួយនឹងលោកតាហ្នឹងតែបុតយ៉ាងណាក៏មិនឆេះដែរសុំបីតែអាវខោសុំបីតែសក់របស់គាត់គឺមិនឆេះតែម្ដងដូចជាមនុស្សយើងនៅធម្មតាតែបងប្អូនជឿអត់ថាគាត់ពិតជាដុតមិនឆេះមែនពេលដែលអញ្ចឹងហើយក៏គាត់បាទសួរទៅដល់ប្រពន្ធរបស់គាត់ដែលឈ្មោះយាយបាទយាយសូនហ្នឹងក៏បានសួរថាយាយតាតាហ្នឹងគាត់ចង់បានអីការគាត់នៅរស់ហ្នឹងដល់ពេលយាយក៏គាត់បានរោនឹកថាតាតាហ្នឹងគាត់រោអីការគាត់នៅរស់ហ្នឹងក៏គាត់បាននឹកឃើញថាអូនេះក៏ជាកំហុសរបស់គាត់ទេពេលហ្នឹងគឺគាត់នឹកឃើញហ្មងណាដូចជាអារម្មណ៍តាហ្នឹងឲ្យបាននឹកឃើញអញ្ចឹងនេះជាកំហុសរបស់គាត់ទេដែលគាត់អត់បានគោរពជាមួយនឹងសម្ដេចប្រគ្រូរបស់គាត់គឺគាត់ឡើងបានដុតធូបនៅសម្ដេចព្រះគ្រូរបស់គាត់ហើយក៏យកកំប៉ុងជើងធូបរបស់គាត់ហ្នឹងយកទៅគប់ដើម្បីកម្អោយតានឹងដើរទៅមើលនៅឆ្ងាយឆ្ងាយចឹងទៅមែនតាក៏គាត់ដើរមើលឆ្ងាយណាឲ្យតែគេមកពឹងពោររកគាត់គឺគាត់អញ្ជើញទៅហើយគឺគាត់អត់មានថាតេនោះទេហើយអ្វីដែលធ្វើឲ្យយាយខឹងហ្នឹងគឺគាត់អត់ដែរប្រកបជាមួយតនិបដោយថាហោះត្រូវការតនិបមើលមួយលានឬក៏ពីរលាននេះគឺគាត់អត់ដែរប្រកបទេដូច្នេះហើយប្រពន្ធរបស់គាត់គឺខឹងហ្មងធ្វើគ្រូសឹងមួយកណាត់ជីវិតហើយរកតែទ្រពនៅសល់បន្តិចបន្តួចគឺរកមិនបានសោះដូច្នេះហើយក៏យកកំប៉ុងជើងធូគាត់ហ្នឹងយកទៅគប់នៅខាងមុខពេលដែលឃើញប្តីមកវិញក៏បានរើសកំប៉ុងជើងធូយកមកដាក់នឹងវិញហ្នឹងអញ្ចឹងហើយបានធ្វើឲ្យគាត់ចាប់ផ្ដើមខ្សោយម្ដងបន្តិចខ្សោយម្ដងបន្តិចក៏គាត់នឹកឃើញកន្លែងហ្នឹងគាត់ក៏បានទៅលាបំណន់ជាមួយនឹងប្តីរបស់គាត់ដោយយំស្រែកជាកាន់ប្តីរបស់គាត់ហើយមានចាស់ចាស់ខ្លះណាគាត់មានការនិយាយថាអញ្ចេះបើសិនជាលោកគ្រូនឹងគាត់មានមន្តអាគមខ្លាំងពូកែដូច្នេះហើយបើសិនជាយើងចង់តជាមួយនឹងមន្តអាគមរបស់គាត់ចង់ឲ្យបានប្រហាក់ប្រហែលជាមួយនឹងមន្តអាគមរបស់គាត់គេឲ្យយកទឹកដូងនឹងយកទៅលាងជើងរបស់
្រូហ្នឹងយកតលៀងមេជើងទៅហើយយកមកពិសាគេថានោះគឺធ្វើឲ្យមន្តអាគមហ្នឹងគឺបានជ្រាបចូលទៅក្នុងខ្លួនយើងហើយឬចាស់ចាស់ទៀតគាត់និយាយរៀងបារៀងលើសឬក៏រៀងខ្វះក៏ខ្ញុំមិនដឹងដែរគឺគាត់ថាពេលដែលនៅគាត់ស្លាប់ភ្លាមអញ្ចឹងណាស្លាប់ភ្លាមឬក៏សល់ដង្ហើមទឹកទឹកគេហៅថាដង្ហើមចង្រិតហ្នឹងឲ្យយើងនឹងទៅបៀមមេជើងរបស់គាត់នោះគឺតម្រេះវិជាគាត់ទាំងប្រមាណហ្នឹងគឺបានធ្លាក់មកលើខ្លួនឯងដែលយើងជាអ្នកបៀមហ្នឹងតើបងប្អូនជឿដែរឬទេទៅតាមការដែលចាស់ចាស់គាត់បាននិយាយអញ្ចឹងណាតែខ្ញុំជឿពាក់កណ្ដាលនិងអត់ជឿពាក់កណ្ដាលដោយសារតែមនុស្សយើងចិត្តស្លាប់ទៅហើយហេតុអីបានជាទៅបៀមមេជើងគ្នាអញ្ចឹងហើយអ្នកខ្លះគឺយកទៅស្រោចទឹកដូងបាទលុបទឹកដូងអញ្ចឹងទៅចាស់ចាស់ខ្លះក៏ថាយកអាទឹកដូងដែលលុបមុខសាកសពនឹងហើយយកមកលុបមុខរបស់យើងនឹងគឺយើងឲ្យធ្វើអញ្ចឹងគឺឲ្យយើងឃើញវិញ្ញាណតែវាគ្មានទេបងប្អូនគឺខ្ញុំអាសាដែរធ្វើអញ្ចឹងដែរតែអត់មានឃើញអីទេដោយសារតែចាស់ចាស់គាត់ខ្លាចបាទយកទឹកដូងមកលុបមុខអញ្ចឹងទៅព្រោះឲ្យដូងកណ្ដុងវាតម្លាយថ្លៃអញ្ចឹងហើយវាខ្សត់ទៀតអញ្ចឹងគឺមិនឲ្យយកមកលុបនោះទេពេលដែលយាយគាត់និយាយរបៀបនេះហើយគឺវិញ្ញាណនឹងនៅតែអត់ដុតអត់ឆេះទៀតបាទសពគាត់ដុតអត់ឆេះទេអញ្ចឹងហើយក៏គាត់បានសុំមហោសកម្មអញ្ចឹងទៅគាត់យកទៅបោអូគាត់យកទៅបញ្ចុះដែលគាត់យកទៅបញ្ចុះហ្នឹងគឺពេលដែលដាក់ចូលទៅក្នុងហ្នឹងគឺអត់ចុះទេបាទគេលូងដីណាគេរូងដីមឈូសគាត់ហ្នឹងគឺត្រឹមតែកន្លះម៉ែត្របដោយ1ម៉ែត្រជាងហ្នឹងទេតែគេលូងដីទៅក្រោមហ្នឹងគេកាប់ធុំណាគេកាប់ធុំតែពេលដែលដាក់គាត់ទៅលើហ្នឹងគឺអត់ហ្មងគឺអត់ចុះទៅក្នុងទៅក្រោមហ្នឹងហ្មងដាក់ទៅគឺកល់ជាមួយនឹងដីដាក់ទៅកល់ជាមួយនឹងដីគឺគាត់មិនឲ្យកប់គាត់តែម្ដងពេលហ្នឹងក៏គេយកមកគាត់យកមកដុតមសាថ្មីដោយយកជាមួយនឹងចាស់ចាំងបាទ5 6នាក់ដែលនៅក្នុងស្រុកភូមិហ្នឹងយកមកសូត្រជាមួយនឹងមន្តគាថាដើម្បីស្រាយជាមួយនឹងមន្តអាគមរបស់តាហ្នឹងតែទោះធ្វើយ៉ាងណាក៏ដោយក៏អត់នេះដែរក៏អត់ដុតឆេះដែរតែពេលដែលយាយគាត់ចាប់ផ្ដើមនឹកឃើញគ្រាស្នាយដំបងរបស់គាត់ណាតាំងពីគាត់ស្រឡាញ់គ្នាមកគាត់ថាទោះជាគាត់ស្លាប់ក៏គាត់នៅចាំស្នាមថើបដំបងរបស់យាយដែរគាត់និយាយអញ្ចឹងណាពេលហ្នឹងយាយហ្នឹងក៏បាននឹកឃើញថាប្តីគាត់កាលគាត់ស្រឡាញ់គាត់ដំបងគឺបាននិយាយប្រាប់គាត់ថាទោះជាគាត់ស្លាប់ទៅបិទភ្នែកចិត្តក៏ដោយក៏គាត់នៅចាំស្នាមថើបរបស់យាយអញ្ចឹងដែរទោះជាគាត់ចាស់ក៏ដោយណាចាស់70ឆ្នាំ80ឆ្នាំក៏ដោយតែគាត់នឹកឃើញអនុស្សាវរីយ៍គាត់ពីការគាត់ស្រឡាញ់គ្នាដំបងកាលពីគាត់រត់ទៅហៀនណោះអញ្ចឹងហើយក៏យាយហ្នឹងបានប្រាប់អញ្ចឹងទៅហើយអ្នកផ្សេងគឺគេមិនជឿទេគេមិនជឿថាវាមិនដែលមានអាក្រក់អាស្នាមថៅប៉ុណ្ណឹងធ្វើឲ្យគាត់ដុតឆេះនោះទេដោយសារតែគ្រូអាគុំណាហើយក៏គេអត់ជឿក៏គេដុតជាមួយទៅដុតគេដាក់ដើម7មកដើមហ្មងគឺដុតមិនឆេះទេអញ្ចឹងហើយយាយក៏បានទៅចិត្តនៃបាទសពប្តីហ្នឹងក៏បានអោនហ្មងអោនទៅចិត្តប្តីរួចហើយក៏បាននិយាយលាប្តីថាបងហើយបើបងទៅឲ្យទៅចោះកុំនឹកអឡោះអឡាយអីកូន4នាក់នឹងចាំខ្ញុំចិញ្ចឹមហើយខ្ញុំសន្យាថាខ្ញុំឡាយលេងបៀឡាយលេងអីទៀតហើយខ្ញុំនឹងខិតខំរកស៊ីហើយខ្ញុំនឹងទុកស្នាមដំបងទៅឲ្យបងជាលើកចុងក្រោយតែពេលដែលគាត់ថើបបាច់ពេលដែលគាត់ថើបទៅដល់សាកសពនឹងភ្លាមគ្រាន់តែថើបពុបសាកសពនឹងគឺញញឹមតែម្ដងបងប្អូនជឿថាញញឹមទេគឺគាត់ចេញមុខញញឹមមុនដំបងគឺគាត់មុខធម្មតាទេពេលដែលយាយគាត់ចាប់ផ្ដើមថើបគឺចាប់ផ្ដើមញញឹមហើយសាកសពគាត់ដែលបានស្លាប់ប៉ុន្មានថ្ងៃហ្នឹងណាគឺមិនហៅប្រលួយនោះទេគឺដូចជាមនុស្សយើងកំពុងតែដេកលក់អញ្ចឹងស្រាប់តែញញឹមអ្នកដែលនៅក្បែរក្បែរទាំងអស់គ្នាឃើញសាកសពញញឹមមួយមួយថាអូតាហ្នឹងគឺនៅរស់ទេដល់បានទៅស្ទាបទៅតែតាហ្នឹងគាត់បានស្លាប់បាត់ទៅហើយ
ពេលដែលអញ្ចឹងក៏ចាប់ដើមដុតភ្លើងម្សាទៀតក្រន់តែយកភ្លើងណាក្រន់តែដុតបាច់ស្រាប់តែឆេះខុលតែម្ដងមកឆេះឆេះឡើងសន្ធោសន្ធៅពេលដែលឆេះអញ្ចឹងក៏បានខ្ទុះជាមួយនឹងរបស់មួយយ៉ាងដែលចេញមកពីក្នុងខ្លួនរបស់លោកតាជីមនឹងដោយផុសមកជាមួយនឹងព្រះបាទជាមួយប្រហែលជាប្រពន្ធអមេដាយនឹងគឺបានខ្ទុះធ្លាក់មកចំនៅមុខប្រពន្ធរបស់គាត់តែម្ដងអញ្ចឹងហើយក៏បានប្រពន្ធថាងនេះជាអាកេអកប្តីដែលបានបន្សល់ទុកឲ្យខ្លួនអញ្ចឹងហើយគាត់នឹងថែរក្សាជាមួយនឹងអាកេអកនេះជាលើកចុងក្រោយរួចហើយក៏គេបានបាទបូជាជាមួយនឹងតាជីមនឹងបាត់ទៅដោយបានបាទយកជាមួយនឹងឆ្អឹងមួយកញ្ចប់យកមកឲ្យយាយមនុស្សយើងណាពេលដែលរស់រៀនមានជីវិតគឺអត់ខំរក្សាសិលនោះទេគឺចង់រកចង់មានចង់បានដូចជាខ្ញុំជាដើមក៏នៅចង់មានចង់បានដែរតែសូមកុំឲ្យតកេងប្រវាញ់គេកុំរកស៊ីកេងប្រវាញ់ទោះជាបានមកហើយណាតែវាមិនបានក្តីសុខដាក់ខ្លួនទេគឺមានតែការផិតភ័យនិងការលងមិនឡាចខ្លួនជានិច្ចដូច្នេះសូមកុំទៅចង់បានបាទរបស់ដែលគេមិនឲ្យយើងនោះទេបើគេឲ្យយើងនោះគឺជារបស់យើងតែបើគេមិនឲ្យយើងស្មើនឹងយើងលួចគេបាទពេលដែលយកបាទឆ្អឹងយកមកដល់ផ្ទះគឺកូនបាទគាត់ហ្នឹងគឺបានយកទៅដាក់នៅលើកោដហើយក៏បានយកទៅថ្វាយបង្គំនិងបូជានិងបាននិមន្តព្រះសង្ឃយកមកសម្ដែងបឋារិទ្ធនិងសម្ដែងជាមួយនឹងបាទបយ័នតោអញ្ចឹងទៅបាទធ្វើឲ្យគ្រួសារតាចតជុំអញ្ចឹងណាពេលដែលដាក់ទៅលើបឋាវកុងទៅរយៈពេលបានបាទ3ថ្ងៃក៏មានកើតហេតុមួយអស្ចារ្យដែលនៅក្នុងផ្ទះរបស់គាត់ហ្នឹងដោយប្រពន្ធរបស់គាត់ហ្នឹងគឺបានឃើញប្តីគាត់ហ្នឹងគឺមកបន្លែងជាមួយគាត់តែម្ដងដោយបានប្រាប់ជាមួយប្រពន្ធគាត់ប្រាប់ថាឃើញប្រពន្ធគាត់ហ្នឹងគឺក្រីក្រខ្លាំងពេកដូច្នេះហើយក៏បានប្រាប់ប្រពន្ធគាត់ហ្នឹងឲ្យទៅចាក់កន្ទុយលេខកាលហ្នឹងគឺមានឆ្នោតរបស់វៀតណាមឡើងមកលូហើយបានប្រាប់ប្រពន្ធតែម្ដងដែលបានប្រាប់ថាសូមឲ្យអូនគឺយកជាមួយនឹងលេខនេះយកទៅចាក់ជាមួយនឹងឆ្នោតនឹងទៅដោយសារតែពេលនេះគឺបងមិនអាចរស់នៅជាមួយអូនបានទេមិនអាចចិញ្ចឹមកូនយើងបានទេអញ្ចឹងហើយបងនៅសល់តែវិញ្ញាណដែលបងបានមកប្រាប់អូនហើយក៏បានប្រាប់ឲ្យយាយនឹងទៅចាក់យើងទៅបាទលុះដល់ស្អែកឡើងហ្នឹងយាយនឹងក៏បានទៅទិញឆ្នោតហ្នឹងនៅនឹងផ្សារត្រឡប់តែម្ដងពេលដែលទិញឆ្នោតហ្នឹងក៏ខ្មាស់លុយដែរគឺមិនហ៊ានទិញរហូតតតែពីសិលឹកទេគឺទុកលុយខ្លះមកលេងលបាយបន្តទៀតអញ្ចឹងបានទិញតែមួយសន្លឹកទេលុះដល់ល្ងាចឡើងស្រាប់តែគេបានយកលុយនឹងយកមកកាន់ផ្ទះរបស់គាត់តែម្ដងពេលហ្នឹងគឺគាត់ឃើញភ្លាមអោភ្លាមគាត់ថាស្ដាយណាស់ហេតុអ្វីបានជាគាត់ទុកលុយមកលេងបៀចុះបើគាត់ទិញលុយហ្នឹងយកលុយហ្នឹងទិញជាមួយនឹងឆ្នោតនឹងទាំងអស់មិនដឹងថាគាត់ហ្នឹងយ៉ាងណាទេពេលគាត់បានលុយហ្នឹងមកគាត់ក៏ចាប់ផ្ដើមមកហាវជាងដើម្បីធ្វើផ្ទះគាត់ឲ្យផ្ទះធំជាងមុនអពេលហ្នឹងណាក៏ចាប់ដើមមកតាហ្នឹងមកចូលនៅក្នុងកូនរបស់គាត់តែម្ដងដោយកូនរបស់គាត់ហ្នឹងគឺបានចែកឋានបាត់ទៅហើយត្រូវជាពូរបស់ខ្ញុំដែរគាត់បានចែកឋានហើយមានរបស់គាត់គឺធំធំហ្មងបាទមានគាត់គឺធំហើយកម្លាំងគាត់ហ្នឹងបើថាអ្នកភូមិនៅក្នុងស្រុករបស់ខ្ញុំនៅភូមិរបស់ខ្ញុំហ្នឹងគ្មានអ្នកណាហ៊ានកាច់ចម្បាប់មួយគាត់ទេហើយបើសិនជាការបង់សំណាញ់របស់គាត់វិញណាគេបង់ត្រឹមតែ5គីឡូឬក៏4គីឡូតែបើគាត់វិញបង់7គីឡូទៅ12គីឡូគឺកម្លាំងគាត់ខ្លាំងហ្មងណាបាទការបងសំណាញ់អីហ្នឹងពេលហ្នឹងគឺបានចូលនៅក្នុងខ្លួនប្រាណរបស់កូនគាត់ដោយគាត់បានទៅយំអោបប្រពន្ធរបស់គាត់ដោយគាត់ដោយភាពនឹកនាប្រពន្ធរបស់គាត់ហ្នឹងយំអោបទៀតទៅហើយក៏បានហៅប្រពន្ធគាត់ហៅអូនទៀតទៅពេលហ្នឹងណាពេលដែលគាត់ឆ្ងល់ថាកូនគាត់ហេតុអីបានជារឹកពីដូចផ្លែកម្ល៉េះបានមកយំអោបគាត់ថើបគាត់អញ្ចឹងទៅ
ហើយពេលហ្នឹងក៏គាត់បានសួរថាហេតុអីបានអញ្ចឹងហើយក៏បានហៅចាស់ចាស់មកអញ្ចឹងចាស់ចាស់ក៏បានសួរគាត់ក៏បាននិយាយប្រាប់ថាគាត់ហ្នឹងឯងឈ្មោះជីមដែលជាឪពុករបស់កូនដែលគាត់កំពុងទៅចូលនេះហើយក៏ត្រូវប្តីរបស់នាងពេលដែលយាយវ៉ះយាយទៅគឺនិយាយកន្លែងណាក៏មិនខុសដែរសូម្បីតែបជ្រុយនៅលើខ្លួនរបស់ប្រពន្ធគាត់ហ្នឹងគឺគាត់និយាយឡើងក្បោះក្បាយតែម្ដងថាប្រពន្ធរបស់គាត់ហ្នឹងគឺបជ្រុយនៅកន្លែងនេះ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 កន្លែងកន្លែងនេះអញ្ចឹងហើយបានប្រពន្ធរបស់គាត់ជឿច្បាស់តែម្ដងថានោះគឺជាប្តីរបស់គាត់រួចហើយគាត់ក៏បានសួរថាចុះហេតុអ្វីបានជាលោកប្តីស្លាប់លោកប្តីបានប្រាប់ខ្ញុំហើយតាថាសន្ធុំ7ថ្ងៃហ្នឹងឲ្យខ្ញុំយកទៅពេទ្យដោយគាត់បានបញ្ជាក់ទៀតថាគឺគាត់មិនបាននិយាយរបៀបនេះទេគាត់ថារយៈពេល7ថ្ងៃទៀតគាត់នឹងសន្ធុំគាត់នឹងវិញ្ញាណចេញពីក្នុងខ្លួនពេលដែលវិញ្ញាណចេញពីក្នុងខ្លួនបើ3ថ្ងៃទៅមួយអាទិត្យអត់ឃើញគាត់ត្រឡប់មកវិញទេសូមឲ្យយកគាត់នេះយកទៅស្រុកកំណើតរបស់គាត់ពេលដែលយកគាត់ទៅដល់ស្រុកកំណើតរបស់គាត់គាត់នឹងបានដឹងខ្លួនវិញហើយតែអូនឯងមិនគួរណាដូចរៀបនេះទេអូនលេងល្បែងអូនធ្វើឲ្យបងនឹងបានស្លាប់ដោយសារតែអូននឹងបងមិនត្រូវស្លាប់នោះទេបើសិនជាអូនយកបងទៅខាងកោះអណ្ដែតវិញតែបាយជាអូនយកបងទៅខាងបងដែលទៅបងឯងដូច្នេះហើយបានបងត្រូវស្លាប់នេះគឺជានិស័យយើងមានត្រឹមតែប៉ុណ្ណឹងសិនទេតែបើសិនជាមានជាតិក្រោយពិតបងសូមធ្វើជាប្តីអូនទៀតដោយសារតែអូននឹងគឺបងស្រឡាញ់ស្មើនឹងជីវិតបងមិនខឹងនឹងអូនទេហើយបងក៏នឹងថែរក្សាកូនយើងហើយនឹងអូនដែររហូតតតែបងទៅចាប់ជាតិថ្មីអ្នកគាត់និយាយរបៀបនេះណាគាត់ស្លាប់ណាដោយសារតែប្រពន្ធរបស់គាត់ប្រពន្ធរបស់គាត់ធ្វើឲ្យគាត់ស្លាប់តែគាត់មិនខឹងជាមួយប្រពន្ធរបស់គាត់ទេគឺគាត់មានតែអនិតប្រពន្ធរបស់គាត់ដែលគាត់បានមកប្រាប់ឆ្នោតប្រពន្ធរបស់គាត់ទៀតបាទកន្លងកន្លងក្រោយក្រោយទៀតមកក៏អនឡាញមានបាទគាត់មករកទៀតទៅគឺគាត់បានទៅចាប់ជាតិម្ដងក៏ម្ដងដែរណាអញ្ចឹងហើយគឺអ្នកដែលស្នងជាមួយនឹងគាត់នឹងគឺនៅសល់ជាមួយនឹងបងម្នាក់ដែលគាត់ពិការមកជំនាញខ្លួនហើយនឹងកូនសិស្សគាត់មួយទៀតនៅខាងសមរស្រែបឹងបាទហ្នឹងហើយបងប្អូនណានេះហើយបងប្អូនសាអឺវិនិច្ឆ័យមើលថាតើគាត់ស្លាប់នេះដោយសារប្រពន្ធហេតុអីបានគាត់អត់ខឹងប្រពន្ធរបស់គាត់ឬប្រពន្ធគាត់នឹងគឺភ្លេចពាក្យបណ្ដាំរបស់គាត់ឬក៏ប្រពន្ធគាត់នេះបាទជ្រុលនឹងលបែងខ្លាំងពេកអត់មានដឹងថាថ្ងៃណាប្តីសន្ធុំប្តីណាថ្ងៃណាប្តីមិនសន្ធុំបើសិនជាប្រពន្ធគាត់នឹងស្រឡាញ់ប្តីរបស់គាត់ខ្លាំងបំផុតនោះប្រកាសណាស់គាត់ប្រកាសជាដឹងថ្ងៃដែលប្តីសន្ធុំប្តីដែលដកព្រលឹងចេញហើយគាត់នឹងយកទៅស្រុកកំណើតប្តីវិញប្តីនឹងរស់បានទៅហើយតែគាត់បាយជីអត់ធ្វើរបៀបនេះដោយសារតែបាទគាត់ហៅថាចិត្តអន្ទះសាមំផ្លែណាគឺបានភ្លេចជាមួយនឹងការប្រាប់របស់គាត់ហើយអ្វីដែលធ្វើឲ្យនៅក្នុងរឿងនេះខ្ញុំនិយាយឡើងចង់កដុកកដូលហ្នឹងទោះជាគាត់ចាស់ក៏ដោយពេលដែលគាត់ស្លាប់ក៏ដោយគឺគាត់នៅចាំតែស្នាមថើបដំបងរបស់គាត់ដែលយាយនឹងថើបគាត់ដំបងហ្នឹងអញ្ចឹងហើយធ្វើឲ្យគាត់ដុតមិនឆេះសោះដោយសារតែរឿងហ្នឹងពេលដែលយាយថើបទៅលើតានឹងពុបស្រាប់តែភ្លើងឡើងសន្ធោសន្ធោឡើងមកតែម្ដងនេះហើយបងប្អូនណាសេចក្តីស្រឡាញ់វាមិនដែលបានសាបសូន្យនោះទេបាទអញ្ចឹងហើយស្ថានភាពមនុស្សដែលនៅជិតខ្លួនយើងនឹងទៅដូចជាប្រពន្ធនិងកូនរបស់យើងហ្នឹងហើយបងប្អូនអញ្ចឹងសាច់រឿងនឹងគឺមានតែប៉ុណ្្នឹងទេសាច់រឿងនឹងគឺពិតណាបងប្អូនណាបាទនៅក្នុងស្រុកភូមិរបស់ខ្ញុំហើយកាលនោះគឺខ្ញុំមានអាយុ12ឆ្នាំហើយគឺខ្ញុំអាចដឹងនឹងសាច់រឿងនេះហើយគឺសាច់រឿងគឺខ្ញុំចាំដសារតែខ្ញុំពីមុនគឺខ្ញុំអត់ធ្វើជាមួយនឹងការដំណាលឡើងទេគឺខ្ញុំធ្វើជាមួយនឹងកន្តិនបង្រៀនតែពេលដែលខ្ញុំមកធ្វើការដំណាលនេះទើបខ្ញុំលើករឿងដែលខ្ញុំបានដឹងពីមុនយកមកដំណាលតែម្ដងហ្នឹងហើយបងប្អូនអញ្ចឹងបងប្អូនមកមានសាច់រឿងថ្មីថ្មីបងប្អូនក៏អាចចែករំលែកមកកាន់អេដមីនបានដែរអេដមីននឹងជួយសម្រាយទៅដល់បងប្អូនទាំងអស់គ្នាតែម្ដង
អញ្ចឹងសាច់រឿងហ្នឹងគឺសូមបញ្ចប់ត្រឹមហ្នឹងហើយបាទបញ្ចប់នៅក្នុងការដែលគាត់បានស្លាប់ទៅហើយនឹងកូនប្រពន្ធដែលរស់នៅហ្នឹងគឺមានសុខដុមរមនាអញ្ចឹងទៅអញ្ចឹងខ្ញុំបានក៏សំខាន់តែអភ័យទោសទៅដល់សំណាក់បងប្អូនមិនអ្នកស្ដាប់ដែរបើសិនជាខ្ញុំបាននិយាយទៅលឺលូឬក៏ជ្រុលកន្លែងណាមួយក៏សំខាន់តែអភ័យទោសមកដល់ខ្ញុំបានផងដែរដោយសារសាច់រឿងហ្នឹងគាត់ហ្នឹងគឺវែងជាងនឹងទៀតសាច់រឿងគាត់ត្រូវនៅកន្លែងដែលទៅដោះអំពើធ្មប់គេមកកន្លែងទីនោះតែខ្ញុំអត់បាននិយាយទេគឺខ្ញុំនិយាយកាត់កាត់តែប៉ុណ្ណោះកុំឲ្យបងប្អូនធុញថប់នឹងការស្ដាប់របស់ខ្ញុំហ្នឹងហើយបងប្អូនអញ្ចឹងខ្ញុំបាទក៏សូមគោរពលាបងប្អូនត្រឹមតែប៉ុណ្ណេះសិនហើយជួបគ្នាជាមួយនឹងវីដេអូក្រោយទៀតបាទអរគុណច្រើនបងប្អូនបាទជម្រាបលា